ជម្រាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពស្វាគមន៍ក៏វិលមកជួបគ្នាជាថ្មីនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំចុងសប្តាហ៍ថ្ងៃប្រហ័សនៅម៉ោង 9:10 នាទីម៉ោងនៅក្នុងប្រទេសកម្ពុជាស្វាគមន៍ប្រិយមិត្តឈូកឆាយនៃជាបន្តបន្ទាប់បាទប្រិយមិត្តចម្រើនម៉ៅសារ៉ាត់អ៊ូចសុងលីបាទនឹងប្រិយមិត្តជាច្រើនរូបដទៃទៀតដែលកំពុងតាមដានទស្សនាការផ្សាយផ្ទាល់របស់ខ្ញុំនាថ្ងៃនេះនៅម៉ោង9យប់ជាងម៉ោងនៅក្នុងប្រទេសកម្ពុជាបាទអញ្ចឹងរស់សុខ័ននិងប្រិយមិត្តខ្ញុំសូមបង្ហាញនៅរបៀបព្រះចែកដូចតទៅកុំធឿនបែងស្រីមុំទី1គឺការបង្ហាញប្រធានបទនិងបកស្រាយទី3សម្ដួលចម្លើយផ្សេងផ្សេងប្រធានបទថ្ងៃនេះមាន2ក្តៅឆេះសាច់ដុំប៉ុន្តែមុននឹងឈានចូលទៅដល់ប្រធានបទទាំង2នេះតិចជីវលេងសេនគឹមជា Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការជុលដឹងទៅដល់ទីនោះការជុលដឹងទៅដល់ទីណាស្រីទូចហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាបញ្ញាផ្លែស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដល់មែនទែនស្ដាប់ហ៊ុនសែនកើតរោគចិត្តទូរទស្សន៍តារាស្រាតខោជន់បដិការផ្លាស់ប្ដូរផ្នត់គំនិតប្រធានបទក្តៅទី1ប្រាជ្ញាសំរងស៊ីនិងហ៊ុនសែនចក្រវាឯងគឺខកគ្នាសំណួរប្រធានបទទី1នេះគឺជាការឆ្លើយតបទៅនឹងសភាពការនិងព្រឹត្តិការថ្មីថ្មីសភាពការនិងព្រឹត្តិការថ្មីថ្មីនេះគឺកំពុងតែពុះនៃវិជ្ជាហេងសារីសំហើយក្តៅទៅអញ្ចឹងហើយបានជាប្រធានបទនេះក៏ជាការនៃសំណូមពររបស់ប្រិយមិត្តយើងដែរមែនទេចំពោះការដែលឲ្យខ្ញុំនឹងសូមលើកជាគ្រឿងខ្លែងអញ្ចឹងខ្ញុំក៏លើកយកធ្វើជាប្រធានបទមានពេលខ្លះសូមជាគ្រឿងខ្លែងតែប៉ុន្តែបានប្រធានបទភ្ជាប់ជាមួយប្រធានបទទី1នេះគឺវាប្រតិកម្មគ្នានិយាយអំពីប្រតិកម្មនិងលក្ខណ៍ប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍តារាស្រាច់ខោជន់បដិការផ្លាស់ប្ដូរផ្នត់គំនិតមុននឹងឈានចូលទៅប្រធានបទទីសំខាន់នេះថ្ងៃនេះមានគ្រឿងខ្លែង1មាន2ប៉ុន្តែបើគ្រឿងខ្លែង1នេះវាវែងគឺមួយទៀតលើកយកទៅណាថ្ងៃស្អែកមានឃើញបងប្អូនយើងណានិយាយពីសម្ដេចធ្វើជាគ្រូបាល់ទាត់សុភាតេងឌីកំហើយឃើញគេបង្ហោះបង្អាក់ផ្ចិនផ្ចាលបដាក់ទំពាំងរិទ្ធសិទ្ធជាមួយនឹងអត្តបទរបស់គាត់ព្រមទាំងឯកសន្តានរបស់គាត់ជាច្រើនអ្នកខ្លះបង្អាក់ថាដើរពាន់ជើងដួលទៅធ្វើគ្រូបង្វឹកយ៉ាងដូចម្ដេចបន្តអត្តបទរបស់ខ្ញុំក៏បានសរសេរពាក់ព័ន្ធជាមួយនឹងរឿង
គាត់ធ្វើជាគ្រូបង្វឹកតែមិនមែនជាគ្រូបង្វឹកទេគេឲ្យឈ្មោះថាកិត្តិយសឌីកុសលគ្រូបង្វឹកកិត្តិយសគេចេះតែដាក់ទៅពួកគាត់អត់នេះគាត់អត់សុខមានសំណួរចោទសួរថាតើការបង្អាក់ឬក៏ផ្ចាញ់ផ្ចាល់គឺស្អីហ៊ុនសែនវាជារឿងខុសតំណងដែរទេខ្ញុំក៏ឆ្លើយថាមិនខុសទេហេតុអីពីព្រោះមកពីគាត់នឹងមានប្រជាប្រិយគ្រីស្ទីណាគ្រីស្ទីណាឡាធម្មតាមនុស្សបើកណាល្បីហើយណាធ្វើអីក៏គេខ្ចាញ់ដែរអានឹងយើងត្រូវស្គាល់អំពីច្បាប់ធម្មជាតិសង្គមច្បាប់ធម្មជាតិសង្គមមនុស្សក៏ពេកកពុកអង្គកពងធ្វើចង់ងាប់មានអ្នកខ្លះចង់ធ្វើឲ្យគេផ្អើលអរណាផ្អើលផងដលីអុយមែនទេបើតែមនុស្សល្បីមនុស្សដែលមានប្រជាប្រិយណាសំបីតែស៊ីបាយក៏គេអានឹងក៏វាផ្អើលដែរណាស់នេះឥឡូវខ្ញុំលើកឧទាហរណ៍រឿងមួយកាលពីមុនឆ្នាំណែឆ្នាំណាចេះឥឡូវយើងនិយាយថាចេះចង្វាន់នេះមកមុនមាន Facebook កាលនោះនៅលើពិភពលោកមានតែកាសែតទស្សនាវដ្តីនិងទូរទស្សន៍ហើយអត្តបទដែលពេញនិយមជាងគេពីដើមបងប្អូនស្អីគេគឺទស្សនាវដ្តីទស្សនាវដ្តីលោកដាច់ហើយថ្លៃមានកាសែតរាល់ថ្ងៃប៉ុន្តែលោកដាច់ចាញ់ទស្សនាវដ្តីឯងប្រព័ន្ធព័ត៌មានវិទ្យានិងប្រព័ន្ធផ្សព្វផ្សាយនៅក្នុងសកលលោកវិវត្តម្ដងបន្តិចម្ដងបន្តិចខ្មែរបុសាបុសារហូតទាល់តែកាសែតជាសញ្ញាសិភៅឬកដាទស្សនាវដ្តីនេះរលាយបាត់ពីផែនដីតែម្ដងប៉ុន្តែនៅក្នុងប្រទេសក្រីក្រទស្សនាវដ្តីបាត់នៅស្រុកជឿនលឿនអត់បាត់ទេដូចនៅអាមេរិកនៅបារាំងទស្សនាវដ្តីនៅពេញនិយមគាត់ថាវាមិនពេញនិយមដល់ smartphone ទេមិនពេញនិយមដល់អ៊ីនធឺណិតទេគាត់ថាវាមិនបាត់ទាំងស្រុងទេមនុស្សនៅទស្សនាវដ្តីប៉ុន្តែទស្សនាវដ្តីមិនមែនប្រចាំខែដោយកាលពីដើមនេះគឺភាពច្រើនទស្សនាវដ្តីជំនាញដែលក្នុងនៃ Facebook អត់មានដូចជាទស្សនាវដ្តីធ្វើមកហូបម្នាក់ទស្សនាវដ្តីនៃជួសជុលទស្សនាវដ្តីធ្វើម៉ូតូទស្សនាវដ្តីដេកោអាវបើនិយាយជាជំនាញដែលក្នុង Facebook អត់មានតែនៅលោកនៅប្រទេសបារាំងរហូតមកទល់បច្ចុប្បន្ននេះតែលីវីណែអញ្ចឹងខ្ញុំបានខ្ញុំចង់រំលឹករឿងនេះតិចអានឹងយើងនិយាយទៅថាចេះចង់និយាយថាបើគេប្រតិកម្មគេថាអីចុះហ៊ុនសែនធ្វើអីក៏ទឹះហ៊ុនសែនធ្វើអីក៏ទឹះហើយខ្ញុំនិយាយមកពីគាត់មានល្បីហើយមានប្រជាប្រិយណាដល់ទៅអញ្ចឹងទៅមនុស្សវាជារឿងធម្មតាទេបងមិនមានមនុស្សខ្លះចង់ធ្វើឲ្យគេទឹះចង់ងប់អត់មានអាណាទឹះបងអត់មានអាណាទឹះមនុស្សខ្លះឡើងគេទឹះអបងណាវាល្បីណាឥឡូវវាចែកបាទខ្ញុំថាមិនមានអាដែលខ្ញុំលើករឿងប្រវត្តិកសែតនិងទស្សនាវដ្តីនឹងឈឺវិឆ័យគឺខ្ញុំចង់និយាយថាការតាមប្រម៉ាញ់មនុស្សកំពូលកំពូលមនុស្សសំខាន់សំខាន់មានយូរណាស់មកហើយកាលពីដើមពួកតារាហូលីវូដបងប្អូនណាចេញដើរពីឡានចេញឯសហុតណារត់ហើយពេលទៅវិសមកាលទៅអីណាម្ដងម្ដងនោះលាក់បងប្អូនបងប្អូនអ្នកអត់ដឹងទេចំនួនទស្សនាវដ្តី
អ្នកណាថតបាននេះអាលក្ខបាត់ដំបងតារាហូលីវូដថើបគ្នានឹងយកមកចុះកសែតនេះពីដាច់នោះដាច់មកគ្រាន់តែគេថើបគ្នាសោះណាហើយបើអ្នកណាថតបានទេរឿងអីផ្សេងផងណារឿងគេហៅទឹកអីផ្សេងយកមកចុះទស្សនាបណ្ដីហ្នឹងបងប្អូនអារូបថតតាមប្រម៉ាញ់ហ្នឹងបានជាពីដើមម្នាក់នៃល្បីតារាបាល់ទាត់នៃតារាភាពយន្តនៃហ្នឹងគូឃើញកាមេរ៉ារត់គិចរត់គិចតែម្ដងបងប្អូននឹងមូលហេតុអីហ្នឹងមូលហេតុថាអីចន់តែគ្នាធម្មតាសាមញ្ញនៅលើផែនដីដូចនៅសហរដ្ឋអាមេរិកដូចនៅស្រុកថៃអីហ្នឹងណាអាមនុស្សក៏គោកក្ដីហ្នឹងខ្លះឃើញកាមេរ៉ារត់ទៅចូលកាមេរ៉ាផងចំប៉ាចំប៉ៃអត់ទៅមានឬស្អីផងហើយចំណែកអាគ្នាល្បីមានប្រជាប្រិយភាពលំដាប់ពិភពលោកហ្នឹងឲ្យតែចេញស្អីមិនតិចសំបីតែពាក់ស្បែកជើងផ្ទាត់ក៏ល្បីដែរមែនពីដើមឧទាហរណ៍រ៉ាំបូពាក់ស្បែកជើងផ្ទាត់ថតរ៉ាំបូពាក់ស្បែកជើងផ្ទាត់ហ្នឹងក៏យកមកចុះផ្សាយព័ត៌មាននឹងបានលុយចាយឲ្យមកកົບចូលខ្សែទស្សនាប្រិយអើឯនេះខ្ញុំគាត់តែចង់ប្រាប់ប្រិយមិត្តអញ្ចែរឿងប្រតិកម្មគឺវាមានយូរណាស់មកហើយមិនមែនថាទឹម Facebook ទេគ្រាន់តែថាពីដើមប្រតិកម្មអត់គ្រោះថ្នាក់ទេប្រតិកម្មជាការកំសាន្តអាណាថតបានអានឹងបានលុយច្រើនឥឡូវប្រតិកម្មគ្រោះថ្នាក់បងប្អូនណាទីទៀតខ្ញុំនឹងនិយាយនៅរឿងលំអិតនៅក្នុងប្រធានបទទី2បាទនេះនៅក្នុងសង្គម Facebook គឺជាបបហេតុនៃគ្រោះថ្នាក់ឯតើនៅក្នុងប្រទេសកម្ពុជាប៉ុន្តែទោះយ៉ាងណាក៏ដោយណែនេះខ្ញុំនិយាយអំពីចម្លើយទៅកាន់បងប្អូនសួរថាចុះអាម៉េចបានជាហ៊ុនសែនធ្វើអីគេប្រតិកម្មអាចហ៊ុនសែនគាត់មិនមនុស្សធម្មតាទេណាបើមនុស្សធម្មតាងាប់ហើយណាចង់ផ្ទះគូដាក់ឡាននោះគឺអត់ថៃណាសិស្សសេរីភាពជានឹងហើមចង់ឡានបើកាច់ភូមិគាត់សោយគូដផ្ទះផាច់មកអត់ល្បីទេមកអត់មានល្បីទេបែរនេះអាហ្នឹងឥឡូវខ្ញុំនិយាយពីតំណែងទោះបីជាបងប្អូនយើងគាត់មានមតិផ្សេងផ្សេងគ្នាប្រតិជនប៉ុន្តែមតិសន្តរាទោះបីជាយ៉ាងណាក៏នៅតែ logic ហើយត្រឹមត្រូវខ្ញុំអត់ទៅបង្អាក់ថៃទេសម្ដេចធ្វើបាល់ទាត់ស្អីទៅគ្រូវឹកស្អីបើអ្នកជំងឺដើរពាន់ជើងដួលហើយរចនាស៊ីងគឹមលីអ៊ីវខ្ញុំថាអេអានោះវាជាទស្សនៈមួយម្ល៉េះទៀតប៉ុន្តែបើថាសម្រាប់សន្តរាគ្រូវឹកនៃកិត្តិយសអានោះគ្រូរូបថតទេតើហ្នឹងណាគ្រូរូបថតហ្នឹងអានោះមានទៅបង្ពឹកអីកើតអឺប៉ុន្តែតែខ្ញុំថាស័កសមតាលៀងស្រែរ៉ានថ្ងៃនេះខ្ញុំទៅសៀតបတ်ថ្មីមួយខ្ញុំនិយាយថាសម្ដេចសាកសមណាបងខាត់អីមានណាដឹងទេមានអ្នកណាបានអានអត្ថបទខ្ញុំអ៊ីវ៉ាសាឌីណូណាឥឡូវខ្ញុំមានអ្នកណាគាត់ថាបានហើយគិញហឿងហើយមានពីណាបានអានអត្ថបទខ្ញុំខ្លះសគុនធីរីបាទអត់មានទេសេរីភាពកំណត់អត់ចឹងមានន័យថា Facebook ខ្ញុំឥឡូវនេះបង្ហោះទៅអត់ដល់ដៃបងប្អូននេះណាបាទកំសានចំប៉ាចំប៉ីឈឺតវិឆ័យបានអត្តបទខ្ញុំសរសេរពីអីរមេតាពុំណាសន្ត្រាយុងអត្តបទថ្មីអត្តបទខ្លីសរសេរពីអីជីវិតតស៊ូដើម្បីអនាគតមហាខ្វាន់បាទសវណ្ណីឌួងបងប្អូនមានអត្តបទសរសេរពីអីអាខ្លីនេះកុំយកមុនកុំយកវិញយកខ្វៃមួយម៉ាក់មួយម៉ាក់ណាគិញគ្រឿងណាពតបើនឹងចាំងស្រីបើបាទបងប្អូនខ្ញុំនិយាយទៅចុះពីព្រោះបងប្អូនយើងគាត់សរសេរក៏មិនទាន់ដែរណ៎នេះដលីអុយ
សម្ដេចសំហើយសិរីសំនៅលើពិភពលោកយើងនេះឆាយឆាយ100ពិន្ទុមិនទាន់មានកីឡាករណាទាត់ចូលប្រអប់ពងខ្ញុំថាចេះដូចខំដូចសម្ដេចទេមានតែសម្ដេចមួយគត់ដូច្នេះគាត់ស័កសមជាគ្រូបង្វឹកហើយទាត់ត្រង់មកអូនអត់មានអាវីដេអូនឹងបាត់ទៅណាអត់ទៅអាវីដេអូហ្នឹងណាម្នាក់ម្នាក់អត់ព្រមយកអញ្ចឹងមកបង្ហោះមកខ្ញុំវាអត់មានខ្ញុំវីដេអូខ្ញុំដែលទុកក្នុងទូរស័ព្ទឬក្នុងនេះទេប៉ុន្តែអ្នកសារព័ត៌មាន YouTube អីប៉ុន្តែ YouTube អត់មានតើបងណាបើនៅស្ងៀមឲ្យទាត់ទីប្រពន្ធណានៃអ្នកកាន់កាមេរ៉ាឯណោះអ្នកកាន់កាមេរ៉ាគេគ្នាសេរីគ្នាគីឡូបានលុយខ្លះប្រថុយសម្ដេចដឹងគីឡូឃើញអញ្ចឹងទៅទាត់ចូលផ្លាប់ទៅឬគ្នាបាន100 200មិនបាច់ខុចអញ្ចឹងណាអាស្រាប់តែមានឯណាបងប្អូនអាទីលានអាគ្នានោះខុសឈរខំចាប់សំអប់សំអីហ៊ុនសែនឈានមកចំហៀងទៅវត្តផ្លាច់វត្តផ្លាច់ផ្លប់ផ្លប់ចំប្រអប់ពងនៅអ្នកកាន់កាមេរ៉ាច្អល់បងប្អូនណាអត់គ្នាថាអត់ទាន់មានអត់ទាន់មានប្រវត្តិសាស្ត្រគឺអានោះវាទូចបបិននឹងអាទីបបិនណាណៃទាត់មិននឹងត្រូវបងអាទីនោះនិយាយពីទីបបិនណាណៃសម្ដេចលេងម៉ាច់ហ្មងផ្លប់បងប្អូនអូនតែសូនរ៉ាំនិយាយគឺនៅតែប៉ុណ្្នឹងបើមនុស្សខ្លះគេថាឯងលៀបពណ៌ខ្ញុំថាអេលៀបពណ៌អីមែនទេបើទៅលឹកលែងតែណៃខ្វាក់ភ្នែកបើតែនៅខ្វាក់ភ្នែកមើលពណ៌មិនឃើញនេះអត់ដឹងថាហ៊ុនសែនទាត់បាល់ចូលប្រអប់ពងដាក់កាន់កាមេរ៉ាមែននេះផ្លាប់បងប្អូនផ្លាប់មកគឺចប់ហើយដឹកបានលុយអត់មែននេះខ្ញុំថាគួរទៅឲ្យសម្ដេចគួរទៅស្រាវជ្រាវរមុខអាអ្នកដែលសម្ដេចទាត់ត្រូវនឹងឲ្យលុយគ្នាទៅមែនទេមិនធម្មតាទេកុសស៊ីបាទអញ្ចឹងហើយបានតែកន្លែងនឹងខ្ញុំនៅនិយាយអំពីគាត់ស័កសមពីព្រោះនៅលើពិភពលោកយើងនេះមិនទាន់មានកីឡាករណាទាត់ចូលប្រអប់លីកដូចសម្ដេចឡើយបាត់ពលៈប្រិយចមិត្ត Share វីដេអូនេះទៅកាន់ប្រិយចមិត្តដទៃទៀតទូរទស្សន៍សនតារាយិនពីចិត្តស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតគន្ធថាចេះចំណុចមួយដែលឃើញណែហ៊ុនសែនគាត់ថតប្រគល់លុយណាថតប្រគល់លុយដាក់ជើងពានទៅឲ្យអ្នកចម្រៀងអាខេមព្រំសុភាអានឹងខ្ញុំមិនវាតម្លៃយ៉ាងណាទេធម្មតាប្រពៃណីរបស់ហ៊ុនសែនទៅគឺគាត់ឲ្យលុយហើយប៉ុន្តែនៅក្នុងនោះក៏មានចំណុចល្អតូចមួយចំណុចល្អតូចមួយគឺប្រើលុយខ្មែរបងប្អូនខ្ញុំជម្រាបប្រិយមិត្តថាចេះបើសម្រាប់ប្រជាជនសាមញ្ញភ្ញៀវទេសចរឬខ្មែរដែលទៅពីក្រៅប្រទេសប្រើលុយបរទេសជារឿងធម្មតាទៅពីអូស្ត្រាលីប្រើសាំងពូអូស្ត្រាលីមុននឹងដូរជារឿងធម្មតាប៉ុន្តែក្នុងនាមជាមេដឹកនាំនៅក្នុងប្រទេសកម្ពុជាមេដឹកនាំមិនចាំបាច់ដល់តែហ៊ុនសែនទេចាប់តាំងពីត្រឹមចវៃស្រុកចវៃខេត្តអីណាបើកាលណាហុចលុយឬក៏ថតជាដុល្លារអានឹងអាក្រក់ណាស់បងប្អូនប្រទេសយើងថោកទាបមែនទែនណាបងប្អូនមានដែលឃើញនៅប្រទេសថៃ
បើសិនជាបងប្អូនអត់ដូរទេលុយគឺអត់ហ៊ានចាយអត់អាណាចាយទេកុំថាលុយឯងនឹងវាថ្លៃតបពពកមិនដល់គេចាយតែលុយបាទនៅស្រុកជួនដូចគេចាយតែលុយដុំទេឡងសុខប៉ុន្តែហ្នឹងព្រោះអានតិចតិចហ្នឹងអានតិចតិចហ្នឹងវាបញ្ជាក់វាជាការផ្ដល់គំរូមួយមានពេលខ្លះជាចាន់ម៉ូនីកាយើងមើលអត់ដឹងទេណាខ្ញុំសម្លឹងមើលអ្វីដែលខ្ញុំត្រូវយកមកនិយាយជុចចាឲ្យលើខ្ញុំជុំនិយាយអ่ะប៉ុន្តែអ្វីដែលខ្ញុំត្រូវនិយាយជុចគឺការឲ្យលុយជាដុល្លារបងប្អូនមើលអត់ឃើញទេប្រសនតារាមើលជ្រៅណាស់បងប្អូនណាមើលជ្រៅមានប្រយោជន៍ដល់ប្រទេសជាតិខុសពីបងប្អូនបងប្អូនប្រទេសហ៊ុនសែនគាត់ទៅណាមកណាគាត់គិតជាដុល្លារមានន័យថាក្បត់ជាតិនិយាយថាចឹងបដោតអានឹងយើងអាចថាស្មើគាត់មិនមែនក្បត់ជាតិគាត់មាននៅស្មើនឹងក្បត់ជាតិនោះរាហានពីព្រមមានដឹកនាំរដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីហើយបើមិននឹកដំកើងប្រាក់រៀលហើយយើងទៅលើកដំកើងប្រាក់ដុល្លារនេះឈាមសុខគឿនដុល្លារចាយក៏ចាយទៅអានឹងយើងក៏ពេលអាដុល្លារពេលយើងឲ្យយើងកុំថតអារបស់ដែលយើងថតតែយើងឲ្យនេះក្រុមបាល់ទាត់នឹងប្រមាណ1,000,000ដុល្លារ1,000,000ដុល្លារយើងថតលុយរៀលលុយថត100,000ហ្នឹងតែបើ1,000,000ដុល្លារបើលុយខ្មែរបើរាប់ជា1,000,000ដុល្លារទៅឲ្យបាវទៅយកបាវសែងមកអាហ្នឹងអត់វាគ្រប់ទេណាប៉ុន្តែខ្ញុំគាត់ចង់និយាយតែចេះយើងនៅក្នុងប្រទេសកម្ពុជាជាប្រទេសដែលចាយលុយរៀលបើរដ្ឋាភិបាលមេដឹកនាំគ្រប់ជាន់ថ្នាក់នៅក្នុងរបបខ្លួនលេខផ្សាយ70ដុល្លារអានឹងបងប្អូនពិចារណាមើលតើសមនឹងទៅដឹកនាំប្រទេសទេប៉ុន្តែចំណុចនឹងមួយដែលខ្ញុំមើលឃើញទៅតែល្អហើយចំណុចដែលហ៊ុនសែនគាត់ឲ្យលុយទៅជារៀលអូខេល្អវិញព្រោះអានឹងមកឲ្យទៅជាដុល្លារត្រូវមកសូនតារាប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាប់ខោជន់ផ្ដាច់កាផ្លាស់ប្ដូរផ្នត់កំណត់យើងឈានចូលទៅដល់ប្រធានបទទី1តែម្ដងកូនខ្មែរបិទប្រាជ្ញាសំរងស៊ីនិងហ៊ុនសែនកាលណាខ្ញុំនិយាយពីប្រាជ្ញាវាច្បាស់ជាមានចំណុចដូចនិងចំណុចខុសប៉ុន្តែចំណុចដូចខ្ញុំមិនបាច់និយាយទេយើងនិយាយតែអាខុសទៅបានហើយខុសគ្នាណាមូលហេតុដែលខ្ញុំនិយាយអំពីប្រាជ្ញារបស់សំរងស៊ីនិងហ៊ុនសែនដោយសារខ្ញុំឃើញសារនយោបាយពីរផ្ទៃគ្នាក្នុងពេលបច្ចុប្បន្នសារនយោបាយរបស់ហ៊ុនសែនបដាក់ខ្លួនពីសំរងស៊ីរមេតាអូនណាណូណែបដាក់ខ្លួនពីសំរងស៊ីគឺគាត់អត់ទោសឲ្យទាំងប៉ះអត់ប្រកាន់អីទេឲ្យតែកុំពាក់ព័ន្ធជាមួយនឹងជនក្បត់ជាតិគាត់ហៅសំរងស៊ីថាជនក្បត់ជាតិ3ជំនាន់សារសំរងស៊ីអាចយកមកផ្ទឹមណែសារសំរងស៊ីគេយកមកផ្ទឹមតើពីរនឹងមួយណែដែលមានអតិពលជាងឆ្លាតជាងអានេះប្រាជ្ញាខ្ញុំលើកយកចំណុចទី1ជំនាញពិសាបូណាសំរងស៊ីថាផ្ដាច់ខ្លួនខុសពីផ្ដាច់ចិត្តណែអានេះជ្រៀវជ្រៅហ្នឹងណាអានេះគេតទៅវិញផ្ដាច់ខ្លួនខ
ខុសពីផ្ដាច់ចិត្តហ៊ុនសែនគាត់មានលុយទិញមនុស្សឲ្យផ្ដាច់ខ្លួនប៉ុន្តែគ្មាននរណាម្នាក់អាចផ្ដាច់មនុស្សបានឡើយសំរងស៊ីគាត់បន្តប្រៀបធៀបថាទង្វើរបស់ហ៊ុនសែនដូចជាបង្រៀនបង្ខំមនុស្សឲ្យស្អប់អំពើល្អទៅស្រឡាញ់អំពើអាក្រក់ទៅហៅមនុស្សឲ្យផ្ដាច់ខ្លួនចេញពីព្រះទៅស្រឡាញ់ទៅស្រឡាញ់មារដែលសំរងស៊ីថាវាទៅមិនរួចទេវាទៅអត់រួចទេបើមានអ្នកណាផ្ដាច់គឺទៅតែខ្លួនតែប៉ុណ្ណោះឯចំណាយចិត្តគ្មាននរណាអាចបង្រៀនមនុស្សឲ្យស្អប់អំពើអាល្អបានឡើយសំបងអានេះគឺជាការឆ្លើយតបឆ្លើយឆ្លងហើយខ្ញុំយកអានេះមកនិយាយអញ្ចឹងយើងអានេះជាអំហេតុរឿងជាសាច់រឿងណាដែលនិយាយអំពីប្រាជ្ញាសំរងស៊ីនិងមិនសែងទី2បន្តិចទៀតខ្ញុំនឹងនិយាយអំពីហ៊ុនសែនថាសំរងស៊ីក្បត់ជាតិប៉ុន្តែប្រតិកកលាគ្នាជាមួយនឹងការផ្ដាច់ខ្លួនដដែលមកណាតាមទីអានប្រតិកកលាគ្នាប៉ុន្តែឥឡូវខ្ញុំនិយាយតែពីចំណុចហ្នឹងឯងក្នុងរូបធានបတ်ទី1នេះឥឡូវខ្ញុំនិយាយតើហ៊ុនសែននិងសំរងស៊ីមួយណាមានប្រាជ្ញាឆ្លាតជាងណាចម្លើយបើសម្រាប់ខ្ញុំអ្នកគាំទ្រសំរងស៊ីខ្ញុំថាសំរងស៊ីឆ្លាតជាងហើយបើសម្រាប់អ្នកគាំទ្រហ៊ុនសែនគេថាហ៊ុនសែននឹងឆ្លាតជាងហើយប៉ុន្តែបើសម្រាប់ភាពត្រឹមត្រូវសម្រាប់ភាពត្រឹមត្រូវយើងដកអំពីអ្នកគាំទ្រសំរងស៊ីចេញយើងដកអំពីអ្នកគាំទ្រហ៊ុនសែនចេញសម្រាប់ទស្សនៈរបស់ខ្ញុំគឺសំរងស៊ីមិនមែនឆ្លាតជាងទេសំរងស៊ីមានប្រាជ្ញាឈ្លាសវៃជាងសេរីសុខសុមនិតសុបងប្អូនហេតុអីបងប្អូនមើលកសាពីរហ្នឹងបង្ហាញពីផ្នែកកំណត់ផ្សេងគ្នាអណាផ្ដាច់ខ្លួនចេញពីសំរងស៊ីអញអត់អោនឲ្យទាំងអស់អែឃើញទេអានឹងសាហ៊ុនសែនដល់តែសំរងស៊ីគាត់និយាយបែបបញ្ញវន្តស៊ីជំរឿកតិបណ្ឌិតគាត់ថាផ្ដាច់តែខ្លួនតែមិនអាចផ្ដាច់ចិត្តភាសាមួយដែលលោករិទ្ធតែលោកយុទ្ធគឺថាគ្មាននរណាម្នាក់អាចទៅបង្ខំមនុស្សឲ្យស្អប់អំពើល្អបានទេអានឹងហ៊ុនសែនចាញ់ណាបងប្អូនបើនិយាយអំពីប្រាជ្ញាគឺហ៊ុនសែនចាញ់តែហ្នឹងណាមួយមែនទេហើយបើនិយាយពីប្រឡងហ៊ុនសែនធ្លាក់ទៀតធម្មតាមេប្រយោគគេមិនដែលឲ្យតម្លៃទៅលើភាសាគម្រាមកំហែងទេទី2ឥឡូវខ្ញុំប្រៀបធៀបហ៊ុនសែននិងសំរងស៊ីពូសវណ្ណាខ្ញុំប្រៀបធៀបសាររបស់ហ៊ុនសែនគឺជាសារបង្ខំចាត់ជំរិតប្លន់អានឹងគឺឃើញទេសាររបស់ហ៊ុនសែនគឺដើម្បីបានអ្វីមួយគឺគាត់ត្រូវតែចាត់ជំរិតចាត់បង្ខំនឹងផ្លាន់3ហ្នឹងភាសាហ៊ុនសែនមានតែ3ហ្នឹងឯងហើយបងប្អូនត្រូវដឹងផ្លាន់ចាត់
ចម្រិតនិងចាប់បង្ខំគឺមិនមែនជាទង្វើរបស់មនុស្សដែលល្អនិងប្រកបដោយគុណធម៌ទេមិនចាំបាច់ទៅដល់មនុស្សដែលប្រកបដោយគុណធម៌ទេមិនមែនជាទង្វើរបស់មនុស្សល្អធម្មតាហើយរឹតតែមិនមែនជាទង្វើរបស់មេដឹកនាំទៅទៀតគឺជាទង្វើរបស់ពួកចៅអានេះនិយាយទូទៅទេខ្ញុំមិនថាសានចៅទៅធ្វើចៅមិនមែនអញ្ចឹងចៅវាត្រូវតែធន់វាត្រូវតែបង្ខំវាត្រូវតែចាប់ចម្រិតទង្វើបីហ្នឹងគឺជាទង្វើរបស់ចៅជាទង្វើរបស់បណ្ឌិតពូពៀលយើងប្រើពាក្យតាមពុទ្ធសាសនាប្រើពាក្យជួនណាចុះជាទង្វើពៀលមែនទេពូពៀលផ្ទុយនឹងបណ្ឌិតនៅក្នុងណែនៅក្នុងពុទ្ធសាសនាអង្គរបរិយជាស្រុកកំណើតខ្ញុំមកបូពាឥឡូវខ្ញុំនិយាយភាសាខ្មែរយើងតាមជួនណាចុះតាមពុទ្ធសាសនាចុះទង្វើរបស់ហ៊ុនសែនជាទង្វើសកម្មភាពរបស់មនុស្សពៀលទង្វើរបស់សមរង្ស៊ីជាទង្វើនឹងសកម្មភាពរបស់បណ្ឌិតហេតុអ្វីបងប្អូនបណ្ឌិតមិនដែលគំរាមមិនដែលថ្លន់មិនដែលបង្ខំមិនដែលចាប់ចម្រិតនៅលើលោកនេះបើកាណាទៅចាប់ចម្រិតបើកាណាទៅថ្លន់បើកាណាទៅបង្ខំគឺលែងជាបណ្ឌិតទោះជាអ្នកនោះធ្លាប់ជាបណ្ឌិតក៏ដោយកាន់សញ្ញាបត្របណ្ឌិតក៏ដោយគ្រាន់តែអ្នកនោះធ្វើសកម្មភាពថ្លន់អាលីបណ្ឌិតនឹងចេញបាត់ទោះជាអ្នកនោះធ្លាប់ជាចៅថ្លន់ក៏ដោយពីមុនអតីតកាលណាប៉ុន្តែស្រាប់តែបច្ចុប្បន្នអ្នកនឹងទៅជាណាលែងថ្លន់លែងសម្លុតលែងកាវីកំហែងហើយធ្វើសកម្មភាពប្រកបដោយបញ្ញាអានឹងខ្លាចជាបណ្ឌិតវិញដោយដូចអង់គ្លេសនេះខ្លាចជាបណ្ឌិតវិញតាដូចជានៅអ្នកខ្លះនៅក្នុងប្រទេសកម្ពុជាកាលពីក្មេងគេមើលងាយតាគេថាអីទៅស្អីនេះអាគេមើលងាយអាក្មេងគេគប់វងអីចឹងទៅដល់តែគ្នាឈឺចិត្តបងប្អូនណា10ឆ្នាំក្រោយមកទៅជាអ្នករៀនបានចំណេះខ្ពង់ខ្ពស់ណាអាអ្នកមើលងាយហ្នឹងអត់មានអីខ្លាំងជាងខ្លួនអានឹងមានពេលខ្លះអាភាពថោកទាបហ្នឹងការឈឺចិត្តហ្នឹងវាខ្លាយខ្លួនឯងទៅជាបណ្ឌិតវិញអញ្ចឹងខ្ញុំគ្រាន់តែចង់ប្រៀបធៀបអញ្ចឹងថាសម្ដីរបស់ហ៊ុនសែនឯងផ្ដាច់ខ្លួនពីអញអញលើកលែងទោសឯងមិនផ្ដាច់ខ្លួនឯងមានទោសអានឹងគឺមានន័យថាម៉េចមានន័យថាបង្ខំផ្លាន់ឬក៏ចាប់ចម្រិតភាសាសមរង្ស៊ីអត់មានន័យទេអត់មានន័យសមរង្ស៊ីអត់ដែលបង្ខំនរណាឲ្យទៅគ្រប់គ្រងគាត់ទេបងណាសមរង្ស៊ីមិនដែលបង្ខំនរណាឲ្យទៅគ្រប់គ្រងគាត់មិនដែលសម្លុតអ្នកណាឲ្យមកគ្រប់គ្រងគាត់មិនដែលមែនទេទៅចាប់ចម្រិតអ្នកណាឲ្យគ្រប់គ្រងគាត់និយាយឲ្យខ្លីការគាំមនុស្សទៅគ្រប់គ្រងសមរង្ស៊ីមិនដែលបានចេញពីការតិញចេញពីការសម្លុតចេញពីការផ្លន់ចេញពីការចាប់ចម្រិតឬក៏ចេញពីការបង្ខំឥឡូវខ្ញុំសួរអ្នកទាំងអស់ណាដែលទៅគ្រប់គ្រងសមរង្ស៊ីក៏ព្រោះតែសមរង្ស៊ីមានអំណាចទៅខ្ជុំក្បាលបងប្អូននឹងឲ្យទៅគ្រប់គ្រងអត់មានទេអញ្ចឹងឯងបានជាបងប្អូននៅក្នុងប្រតិបត្តិកាលពីប៉ុន្មានថ្ងៃមុនមកអុយមានចាំខ្ញុំនិយាយថាសំរង្ស៊ីហ៊ុនសែនកាន់តែហែកសំរង្ស៊ីហ៊ុនសែនកាន់តែរឹងរមេតាអូនបងប្អូនណានៅចាំប្រតិបត្តិនោះគឺលោសិនអញ្ចឹងបងខ្ញុំនិយាយនេះខ្ញុំនិយាយមុនហ៊ុនសែននិយាយនឹង3 4ថ្ងៃសុំជីមិតមានន័យថាម៉េចមានន័យថាសូនតារាមើលធ្លុះណាស់បងប្អូនមើលធ្លុះភាសាប្រតិបត្តិនឹងខ្ញុំដាក់មុនហ៊ុនសែននិយាយទៅកាន់សំរង្ស៊ី3 4ថ្ងៃ
បងប្អូនអានដូចចង់ប្រធានបំណងអ្នកដែលតាមតាមទូរទស្សន៍តារាគឺដាច់ខាតចាំច្បាស់បងប្អូនពីខ្ញុំថាសំរងស៊ីហ៊ុនសែនកាន់តែហេតុសំរងស៊ីហ៊ុនសែនកាន់តែរឹងកាលនោះខ្ញុំថាប្រធានបំណងមិនគ្រាន់តែអានយល់ទេប៉ុន្តែខ្ញុំបញ្ចូលយល់ខ្ញុំមិនសេះភ្ជាប់គ្នាមាននេះថាអញ្ចឹងបើកណ្ណាហ៊ុនសែនកាន់តែហេតុសំរងស៊ីសំរងស៊ីកាន់តែមានប្រជាប្រិយភាពពីព្រោះប្រជាប្រិយភាពរបស់សំរងស៊ីដែលខ្លាំងបច្ចុប្បន្នហ្នឹងគឺបានមកពីហ៊ុនសែនវៃបានមកពីហ៊ុនសែនហេតុហើយបានមកពីសំរងស៊ីមិនដែលអោនក្បាលចំពោះជនបដិការច្បាស់លាស់ណេះចំពោះយុត្តិធម៌មួយទៀតសំរងស៊ីហេតុគណៈបកប្រជាជនកាន់តែខ្លាំងគណៈបកវិញ្ញាណកាន់តែរឹងមាំអាហ្នឹងលោកសុចប៉ុណ្ណាអ្វីដែលសូនតារានិយាយគឺភាសាគតិបណ្ឌិតទេបងអ្នកខ្លះបើស្អប់សូនតារាចូលមកជាបចោប៉ុន្តែបើពិចារណាបានដឹងថាវាជាភាសាគតិបណ្ឌិតទេភាសាប្រទេសដែលវាសាសចាក់ធរនេះសារឿនចិនភាសាវិទ្យាសាស្ត្រសង្គមវាបាត់ទៅសង្គមវាចឹងបងប្អូនណាហ៊ុនសែនកាន់តែហិតសំរងស៊ីសាក់សុរៈសំរងស៊ីកាន់តែទទួលបានការគ្រប់គ្រងជារឿងធម្មតាសំរងស៊ីកាន់តែហិតគណៈបកប្រជាជនគណៈបកប្រជាជនកាន់តែរឹងមាំពីព្រោះគណៈបកប្រជាជនគេដឹងគេមិនអាចធ្វើតាមសម្ដីរបស់សំរងស៊ីបានទេហើយទោះបីជាគណៈបកប្រជាជនការពិតវិមានភាពប្រេះឆាប្រេះស្រាំមិនត្រូវគ្នាប៉ុន្តែគេមិនអាចទៅបោះចោលតំណែងលៀបសក្ការៈទ្រព្យសម្បត្តិមកចូលជាមួយនឹងយើងដែលអត់មានស្អីទេគ្រាន់តែគេថាបើក្នុងប្រទេសកម្ពុជាមានគណៈបកណាដែលរឹងមាំធំដុំទំហំបាក់ហើយគណៈបកប្រជាជនអ្នកនៅក្នុងគណៈបកប្រជាជននឹងគេលួចគ្រប់គ្រងតាមរយៈបោះឆ្នោតឲ្យគណៈបកប្រឆាំងគឺការពិតគឺចឹងបើឲ្យគណៈបកប្រជាជនទៅហែកហើយចេញដូចសម្ដីសំរងស៊ីអត់ទៅទេអត់ទេអានេះឥឡូវដូចគ្នាមែនបានឥឡូវចូលដល់វគ្គតបើកណាហ៊ុនសែនហែកសំរងស៊ីកាន់តែខ្លាំងអត់មានធ្វើឲ្យសំរងស៊ីរលាយទេគឺធ្វើឲ្យសំរងស៊ីកាន់តែលឺបងប្អូនដោយសំរងស៊ីនឹងកបិតខានចម្លៀងយូរហ្នឹងហ៊ុនសែននឹងទៅខាត់នឹងវាកាន់តែមុតនៅទីមួយខ្ញុំនិយាយអំពីបញ្ញាកណ្ដាសារបស់ហ៊ុនសែនឥឡូវឧទាហរណ៍បើខ្ញុំនិយាយឧទាហរណ៍តើអ្នកបងប្អូនយល់តែម្ដងលុយលុយហានាភេប្រៀបធៀបថាហេតុអ្វីបានជាសូមតារានិយាយថាសាររបស់ហ៊ុនសែនគឺជានិមិត្តរូបនៃការបង្ខំសំឡុតនេះចាក់ចម្រិតឬក៏ប្លន់ហើយសារសំរងស៊ីគឺជាសារកតិបណ្ឌិតឬក៏ដោយសារតែសូនតារានឹងគ្រប់គ្រងគណៈបកប្រឆាំងថាអញ្ចឹងក៏បានប៉ុន្តែអ្នកឯងស្ដាប់ហេតុផលហើយបង្ហាញថាហេតុផលខ្ញុំខុសខ្ញុំលើកឧទាហរណ៍អញ្ចឹងឬអសសិលមួយរវាងមនុស្សបរោះពីរនាក់ណាញ៉ែស្រីឬក៏យើងអាចនិយាយអានឹងភាសាទូទៅភាសាយើងនិយាយលេងអញ្ចឹងភាសាផ្លូវការបរោះពីរនាក់តាក់តងនារីប៉ុន្តែមិនមែនតាក់តងនារីតែមួយចង់និយាយថាអតច្ចរិតបរោះពីរនាក់តាក់តងនារីតែមួយបរោះទី1ដើម្បីបាននារីនោះគឺត្រូវតែសំឡុតដោះអាវភ្លៀងក៏ភ្លើងខ្ជុំក្បាលហ្នឹងក៏ភ្លើងខ្ជុំក្បាលដោះអាវតាមអញភ្លៀង
បើមិនតាមអញចូលបន្ទប់ទេអញបាញ់ចោលបរោះនោះបាននារីនឹងមែនបានមែនបានណារីនឹងទៅដល់លូនគ្មានអីទេកំភ្លើងមិនយ៉ាងកំភ្លើងជុំក្បាលទៅមិនទៅបោះអាវដល់ចូលបន្ទប់អញភ្លាមតែលាក់អាវទៅនោះត្រេតខ្លួនភ្លាមទៅហើយដើមខើទៅហើយទៅតាមសម្រួលលមីទាំងអស់ហើយបរោះនឹងណាបានខ្លួននារីនឹងមែនបានមែនក្រោយពីបានហើយដកលុយមកបាច់ក្នុងកប៉ៅគប់លើមុខប្រោកតាហ៊ាននិយាយអញបាញ់ចោលមកពូជវើយអ្នកចូលចិត្តនយោបាយហើយហើយថាអញ្ចឹងតាហ៊ាននិយាយថាអញអាក្រក់ថាអញចាប់មលោបថាអញបង្ខំនាំឡើងបន្ទប់នេះណាអញបាញ់ចោលប្រាប់ទៅហើយគ្នាអញច្រើនស្គាល់ហើយផ្ទះអញស្គាល់ហើយផ្ទះនឹងឯងនៅកន្លែងណាបាទលោកហើយគ្នាក៏កាន់លុយទៅអានឹងរឿងអសសល់ទេណាបរិះមួយទៀតដល់នេះអុយបរិះមួយទៀតគឺអត់មានទេគឺគាត់ប្រើទេពកុសលភាពស្មោះត្រង់សេចក្តីស្នេហាពិតមនោសញ្ចេតនាធ្វើឲ្យនារីនឹងលងបាក់ស្រឡាញ់បងប្អូនស្រឡាញ់នេះឮថាមិនចាំបាច់ឲ្យលុយរហូតឲ្យលុយវិញក៏មានរហូតទៅបងអត់ឃើញមកណែថ្ងៃហ្នឹងគឺអត់ខំប្របួលអូនទៅលេងមកតលេថាអឺអត់លុយចាក់សាំងអីទៅខលអីចាក់សាំងមានស្រីស្រីណាបងប្អូនស្រីស្រីមើលស្រឡាញ់យើងលុយមកកាត់ត្រូវការពីយើងណាមានបរិះមកប្រភេទទៀតបើខ្មែរយើងហៅរាជញ៉ែនេះតាមាត់ពងទីគាត់និយាយទៅដាក់ទាញស្រ្តីហ្នឹងនារីហ្នឹងធ្វើឲ្យនារីហ្នឹងស្រឡាញ់ហើយនារីហ្នឹងតាមដល់ផ្ទះដូចបាត់សិនីសមុទ្រណាណែចលីបនបាត់សិនីសមុទ្រគេថាពូចបងនឹងមិនដឹងយ៉ាងម៉េចញាក់ភ្នែកបន្តិចវិចបង្វិចឡើងផ្ទះវាសូនរាជិះបាត់ចម្រៀងច្រើនណាអញ្ចឹងគេក៏ត្រូវដែរព្រោះខ្ញុំចិត្តខ្ញុំចូលចិត្តស្ដាប់បាត់ចម្រៀងតាំងពីខ្ញុំតូចតូចមកនេះស្ដាប់បាត់តាំងពីខ្ញុំអាយុ12 13ឆ្នាំមករហូតដល់ឥឡូវដូចលែងចង់ចន្លោះបាត់ស្រីខ្ញុំចេះចេះស្ដាប់បាត់អត់អត់ទៅចេះអាទាំងអស់លែងប្រុសវិញបានអញ្ចឹងមកកណាត់មកកណាត់នឹងមានប្រុសមែនទេអាលាក់បាត់ដល់បងបងប្អូនណាឥឡូវខ្ញុំសួរបងប្អូនវិញគង្គភីបរោះទី1ដកកំភ្លើងជុំដោះអាវព្រាមទៅកំស្រីទៅទីបាទអមេកកំត់ហើយមកបានបោះលុយមកដុំប្រោកមកអញឲ្យលុយឯងតាហ៊ានយករឿងនឹងទៅនិយាយថាអញចាក់រំលោភជុំក្បាលអញបាញ់ចូលមកពូជបាញ់ចូលមកពូជអញស្គាល់ផ្ទះនាងឯងច្បាស់ណាអើយត្រូវហើយបាទទៅនិយាយមកថាអរគុណអញណាអរគុណបងអរគុណបងចាំអរគុណបងទៅហើយហើយបាននារីនឹងបរោះទី1ឥឡូវខ្ញុំនិយាយបរោះទី1បរោះទី2ឋានិតទុស៊ីផ្កាកំពង់ធំគឺប្រើប្រាស់សិលធម៌សុជីវធម៌តេតងសាសងឲ្យនារីនោះលងចិត្តហើយបានខ្លួនដូចគ្នាបានខ្លួនដូចគ្នាបានតបម្នាក់ដូចអាមួយកាន់កំភ្លើងខ្ញុំដែរសំណួរបើប្រៀបធៀបហ៊ុនសែននិងសំរាមស៊ីតើហ៊ុនសែនស្មើនឹងបរោះទី1ឬស្មើនឹងបរោះទី2សំរាមស៊ីតាំងឲ្យបរោះអីណាឡើយខ្ញុំមើលបរោះទី1គឺខ្ញុំក្បាលឲ្យដោះអាវហ្មងហើយចប់គប់លុយគំរាមថាឯងតាហ៊ានមកអញបាញ់ខ្ញុំអញបាញ់ចោលមកពូនអានេះបរោះទី1ណាដល់បរោះទី2អត់ទេគឺណែប្រើប្រាស់
នៃសមត្ថភាពសិលធម៌ដើម្បីមានន័យថាបានដូចគ្នាបានដូចគ្នាគាត់ណាមួយគឺទោះស្លាប់ក៏មិនចុះចាញ់គឺដោយសមត្ថសមត្ថបេះដូងសមត្ថចិត្តមនោចេតនាអត់មានអក្រក់កភ្លើងអត់ចាំបាច់សម្លុតអត់ចាំបាច់ជំរាមអត់នាំឲ្យគេក្តៅក្រហាយអត់មានការគុំគួនអាបងប្អូនឃើញសរសេរច្បាស់ហ่าគេថានេះក្នុងនេះគេថាហ៊ុនសែនបរិះទី1សមនស៊ីបរិះទី2បាទបងស្វិតឡាញ់អានោះអាលាក់បាត់ដំបងស្មៅបរិះទី1ពីណាគេបរិះទី2សុភាពបរិះនេះរេសតូនរ៉ាមានបរិះទាំងអស់ព្រោះខ្ញុំអៀនស្រីស្រីទេអត់ចេះនិយាយជាមួយស្រីស្រីបាននិយាយជាមួយក្នុង Facebook ទេមែនទេបានអញ្ចឹងទេបើថាទៅជួបផ្ទាល់ឃើញនៅរីនរីហ្នឹងគេអត់ណាខ្ញុំអត់និយាយរត់ណាទេខ្ញុំនៅតែខ្ញុំហ្នឹងអ្នកដែលធ្លាប់ជួបបណ្ដឹងមែនទេអត់ចេះនិយាយរត់ពីណាទេអានេះណាបើថាបានតែនិយាយនយោបាយខ្លះគេថាអូសូនតារាហ្នឹងបានតែរឿងនយោបាយបានតែស្រាច់ហើយជន់ផ្ដាច់ការប៉ុន្តែបើរឿងស្នេហា0 0មែនទេអាយតាអែលគូចេះតែនិយាយកម្មតិបលំផងអាចេះនិយាយអ្នកជួបសូនតារាមកកងគេដឹងគ្រប់តែគ្នានឹងដល់អើលគូហើយណែអូតំបន់ដៃតំបន់ដៃម៉ាស់នេះតាតំបន់ដៃឬមើលនៅក្នុង Facebook នោះមកនិយាយនោះនិយាយអូបែកកពុះមាត់ប៉ុន្តែបើថាជួបស្រីស្រីសូនឆឹងសូនឆឹងមិនដឹងទៅធ្វើម៉េចនេះបើខ្ញុំប្រហែលជាបរៀនខ្ញុំមករៀនតាមអាទី1ឯងអាទី1ឯងណាបងប្អូនបងប្អូនឆ្លោយនឹងវាមិនខុសទេកែវសម្បត្តិនារីរតរមេតាអ៊ំមែនទេរមេតាអ៊ំហ្នឹងសុខធ្លាប់ជួបសូនតារាចប់ហើយជួបសូនតារាចប់គប់ហើយអត់មានទេណាអត់មានចេញមួយស្រីស្រីខ្ញុំអត់អាលីដាលូយដាលីអ៊ុយសតារឿងសិតគាត់ដឹងណាដឹកលគូទៅឆ្លងកាត់4 5ម៉ោងហ្នឹងគាត់ដឹងច្បាស់ហ្នឹងអត់អាលីហ្នឹងអើមនុស្សយើងអាហ្នឹងនឹងធ្វើម៉េចតែខ្ញុំប្រហែលជាមនុស្សយើងគេថាទោះជាបកកែយ៉ាងណាក៏ត្រូវតែមានខាតអីមួយបាត់វាត្រូវតែមានល្ងងស្អីមួយនឹងមកបងកែនេះបើតែសូនរ៉ាអត់ទេកុំលេបអាប់ហ่าបើថានំដើរទៅណាទៅណីហូបគុយទាវច្បាស់ហូបគុយទាវតែបង្អាប់ហ្នឹងងាប់ឲ្យមុខខ្មៅអែព្រោះយើងខ្មៅអត់មានមុខក្រហមដូចទីសអីណាសៅសវត្តីបងប្អូននិយាយលេងទៅអានឹងប្រទូរទុះហ៊ុនសែនណាប្រៀបដូចនឹងបរិះទី1ចឹងអានឹងជាអសសលអីនិយាយប្រៀបទេសួងឈិតទៅធ្លាប់ជួបសូនរ៉ាទេម៉េចហ៊ុនសែនប្រៀបដូចបរិះទី1ចឹងដែលទៅស្រឡាញ់នារីម្នាក់ហ៊ុនសែនគាត់បានខ្លួននារីនោះគឺដោយគាត់យកកភ្លើងភ្ជុងក្បាលសម្លុតឲ្យជាដេកជាមួយគាត់រួចគាត់យកលុយទៅគប់មុខបន្ទាប់មកគាត់ថែមសម្លុតចុងក្រោយថាតាហ៊ាននិយាយថាអញរំលោភហ៎អញបាញ់ចោលមកពូអាហ្នឹងអាហ្នឹងតែបានដូចគ្នាហើយហ៊ុនសែនឧទាហរណ៍ដល់បរិះទី1បើសិនជាគាត់ជួបស្រី100នាក់គាត់បានតែ100គាត់បានតែ100មែនទេពលមេនីដូចស្អីມັນបានមកបងប្អូនមនុស្សມັນខ្លាចងាប់មកកភ្លើងនឹងដៃបើហ៊ុនសែនជួបស្រី100គាត់កាន់លុយមកដុំហើយគាត់ជុំកភ្លើងអញ្ចឹងបានរួចមកគាត់ចេញទៅផ្សាយប្រាប់គេថាអញមានមន្តស្នេហ៍ណាអើយអូយសំរងស៊ីអត់ទេសុនតារាទេចុះសុនតារាងាប់អើអញមានមន្តស្នេហ៍អញមានប្រជាប្រិយភាពណាស់អាពៅហើយមើលអញឯងស្រីស្រី100នាក់ក្នុងរយៈពេលតែមួយទឹកទៅគេតាមស្រឡាញ់អញហ៎អញបាននៅជាមួយនារីនឹង100នាក់ណាកូនតារាឯងបានតែ5នាក់បើតែបើនិយាយពីសាច់កាសូន100នាក់ហ្នឹងសិតយកកភ្លើងទៅភ្ជុំក្បាលទាំងអស់ហើយកុំថា100បងប្អូន
បើហ៊ុនសែនគាត់ទៅជួបមនុស្ស1000គាត់ជុំអញ្ចឹងបាន1000ហើយគាត់យកអានឹងវាចិត្តស្ទួនទៅអួតថាគាត់មានប្រជាប្រិយភាពបងប្អូនអក្សរសិល្ប៍នេះសំខាន់ណាស់ណាអក្សរសិល្ប៍នេះវាឆ្លុះបញ្ចាំងណាវាឆ្លុះបញ្ចាំងអំពីរឿងរបស់នឹងហ្មងរឿងរបស់នឹងមែនទេមើលហ៊ុនសែនបងប្អូនលោកតើមានអីខុសតើអ្នកណាដែលទៅចូលគណៈបកប្រជាជនដែលមិនកើតចេញអំពីការបង្ខិតបង្ខំបំផិតបំភ័យគំរាមកំហែងសម្លុតប្លន់ដល់ហ៊ុនសែនទៅទៀតប្រៀបដូចជាបរិសុទ្ធមួយនឹងគាត់ប្លន់នារីនឹងតែគាត់ប្លន់ស្នេហាមែនទេគាត់រំលោភអានឹងយកកំព្លឹមទៅភ្ជុំក្បាលគេឬមិនទៅគេមិនទៅអានេះអញ្ចឹងយើងប្រៀបធៀបហ៊ុនសែនដូចជាបរិសុទ្ធទី1ដែលបានខ្លួននារីម្នាក់ស្រឡាញ់នារីម្នាក់គឺយកកំព្លឹមទៅភ្ជុំក្បាលបង្ខំឲ្យគេហើយអួតប្រាប់គេថាអញមានប្រជាប្រិយភាពគេស្រឡាញ់អញតែអាណាមិនស្រឡាញ់មកគេខ្លាចងាប់ Tiger Forest David ណេ GBL ប៉ុន្តែបើទៅសំរងស៊ីគឺប្រៀបដូចជាសុភាពបុរសហើយបានគឺបានប៉ិតហ៊ុនសែនទោះជាបាន100ក៏អត់បានដែរដូចស្អីអាទាំងអស់ហ្នឹងគឺសឹកតែជាចំណាក់ខ្មាំងគេព្រមជាមួយហ៊ុនសែនព្រោះតែគេខ្លាចងាប់ហើយចំណែកសំរងស៊ីមានតែរត់កិច្ចពីស្រីស្រីវិញផងយកទីហោចិត្ត1គឺ1 2គឺ2 3គឺ3ហ៊ុនសែនទោះជាបាន1000បោកចូលទៅគុណមិនក៏ស្មើសូន្យដែរបងប្អូនណាខ្ញុំនិយាយរឿងលេខគុណគណិតវិទ្យាឡូជិកលេខគុណទៅរហ៊ុនសែនណាបានអ្នកគ្រប់គ្រង1000គាត់មានសូន្យគុណធម៌គាត់មានសូន្យគុណធម៌ចង់និយាយថាអ្វីដែលគាត់បានមិនមែនបានដោយអំពើល្អមិនមែនបានដោយគុណធម៌ទេគឺបានដោយយកកំភ្លើងភ្ជុំក្បាលនៃធៀបគាត់មិនមែនទៅដើរភ្ជុំក្បាលគេទេនៃធៀបដូចនៅក្នុងអក្សរសិល្ប៍បរិសុទ្ធទី1ណាគឺគាត់បានន័យថាយកកំភ្លើងភ្ជុំក្បាលសម្លុតបង្ខំមនុស្សនេះប៉ុន្តែគុណធម៌គាត់សូន្យអ្នកណាគឺគ្រូគណិតវិទ្យានៅក្នុងនេះចំនួនប៉ុណ្ណាក៏ដោយបងប្អូនបើគុណនឹងសូន្យណាគឺវាស្មើសូន្យហើយទីអត់ដឹងមានណានេះមានណាធ្លាក់គណិតវិទ្យាខ្លះនៅក្នុងនេះឥឡូវមានណាមានគ្រូគណិតវិទ្យាបើថាអេគ្រូសូន្យដាក់និយាយខុសឯងផ្លេចខ្លះឬខុសទៅវិញជួយកែគ្នាផងខ្ញុំមិនជាអ្នកអីណាដឹងគ្រប់រឿងណាប៉ុន្តែគណិតវិទ្យាណាបងប្អូនណាបើថាហ៊ុនសែនគាត់យកបានមនុស្សមកលៀនណាប៉ុន្តែគាត់មានបេះដូងសូន្យណាគាត់មានគុណធម៌សូន្យណាមកលៀនគុណនឹងសូន្យណាណយណាក់ស្មើសូន្យគឺអត់បានទេទាំងអស់អញ្ចឹងបានខ្លះគេថាអានឹងមានចំនួនអញ្ចឹងមកកណៈបច្ចុប្បន្នមានចំនួនណាអត់មានតែគ្រប់ត្រួតទេមែនទេវាសាក់បានវាមិនបានដោយសារគុណធម៌បានវាមិនបានដោយសារការគ្រប់ត្រួតវាបានដោយសារសំឡុតប៉ុន្តែបើសិនជាយើងមានបេះដូងគុណធម៌បេះដូងជាមនុស្សល្អជាវរៈបរោះណាបើយើងបានមកលៀនគឺស្មើនឹងមកលៀនហេតុអីមកលៀនគុណនឹង1នៅណាយកកាស្យូចុចយកម៉ាស៊ីនកត់លេខកត់ចុចបើទៅសូនតារាមានបេះដូងគុណធម៌តែ1ឯងខ្ញុំមានបេះដូងគុណធម៌តែ1ទេតែ1ឯងប៉ុន្តែបើអ្នកដែលគ្រប់ត្រួតសូនតារាអ្នកដែលស្រឡាញ់សូនតារាមានបញ្ជីឈ្មោះ1លៀនណាគឺ1លៀនហេតុអី1គុណនឹង1លៀនស្មើនឹង1លៀនបើអ្នកគ្រប់ត្រួតខ្ញុំមាន1000អ្នកអីណាគឺមាន1000ដោយសារខ្ញុំមាន1ខ្ញុំមាន1គុណនឹង1000គឺស្មើ1000ប៉ុន្តែបើហ៊ុនសែនណាគំថាឲ្យមកលៀន10លៀនក៏ដោយមានអ្នកទៅស្រឡាញ់គាំទ្រ10លៀនក៏ដោយប៉ុន្តែអាគុណធម៌របស់គាត់0គឺវាកើតចេញអំពីការភ័យខ្លាចរបស់មនុស្សគឺទើបគេទៅគាំទ្រ
បងប្អូនបើមិនជឿបើសម្ដេចកំពុងតែនឹងតែអញមិនជឿសូនតារាទេបើអញមិនបានរៀនផងមើលវានិយាយថាបើអញមានលេខ0យកទៅគុណជាមួយមលៀនគុណមិនស្មើ0ចុចកាសចូលមើលអូនចុចកាសចូលយកចុចមលៀនគុណនឹង0ស្មើនឹង0ជាមួយមលៀនគុណនឹង1ស្មើនឹង1សរុបមនសិការខ្មែរប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាច់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់អញ្ចឹងមានន័យថាឥតន័យបងប្អូនអានេះសាររបស់ហ៊ុនសែនបង្ហាញអំពីចោលបង្ហាញអំពីការប្លន់សម្លុតគម្រាមកំហែងអានឹងចំណុចទី1ដែលខ្ញុំនិយាយអ្បាញ់មិញអញ្ចឹងដូចជារឿងគូស្នេហ៍អញ្ចឹងអានេះអ្នកចាំបាច់ឲ្យមនុស្សហ្នឹងទៅផ្ដាច់ចਿੰញវិសមនឹងស៊ីចាំបាច់ថាអញ្ចឹងបើហ៊ុនសែនថាអញ្ចឹងឲ្យមនុស្សទៅផ្ដាច់ទៅមនុស្សអន់ហ្នឹងណាគាត់អត់ទទួលបានគេហៅថាជាសភាបរោះពិតប្រកបទេប៉ុន្តែបើសិនជាគាត់ធ្វើទង្វើល្អធ្វើទង្វើអីមួយទៅមនុស្សពីមួយថ្ងៃទៅមួយថ្ងៃចាក់ចਿੰញវិសមរង្ស៊ីទៅត្រូវមានន័យថាបើមនុស្សទៅចាក់ចਿੰញវិសមរង្ស៊ីផ្ដាច់ខ្លួនចਿੰញវិសមរង្ស៊ីនឹងមិនមែនដោយសារតែហ៊ុនសែនស្រីទេដោយសារតែគេមើលទៅឃើញសមរង្ស៊ីនឹងវិញ្ញាណមិនកើតគេសម្លឹងយូរទៅឃើញតែហ៊ុនសែនល្អជាងមនុស្សចាប់ផ្ដើមលែងពឹងលែងដើរតាមសមរង្ស៊ីឲ្យទៅចូលជាមួយហ៊ុនសែនអានឹងគាត់មានក្រេឌីតល្អគាត់មានគុណសម្បត្តិគេទៅយុះល្អប៉ុន្តែបើគាត់និយាយថាផ្ដាច់ខ្លួនមើលស្អាប់មនុស្សផ្ដាច់ទៅមែនមានន័យថាអានឹងថ្លន់ទេយកកំភ្លើងទៅខ្ជុំក្បាលស្រាក់កោព្រាមដេកឲ្យស្រួលបើចឹងអញបាញ់តើតាមួតអញបាញ់ហើយតែនិយាយតែបាច់បាញ់ចោលអត់ប្រយោជន៍ទេរបស់ណាដែលបានមកចេញអំពីការរំលោភប្លន់ឬក៏សម្លុតពិសេសតើគឺជារបស់ឥតន័យទោះជាមានច្រើនប៉ុណ្ណាក៏ដោយបើយើងមានចំណុចគុណធម៌0ណាមកលៀនគុណនឹង0គឺស្មើនឹង0ឧទាហរណ៍ហ៊ុនសែនគាត់មានអ្នកគាំទ្រ1000បើគាត់មានចំណុចគុណធម៌0ណាទោះជាមាន1000សិតតែខ្លែងខ្លាយទេសំរឿងស៊ីទោះជាគាត់មានត្រឹមតែ100ប៉ុន្តែ100គឺពិតទី2ដាងខាវណាស់ដាងខាវគាត់ពុំអង្គុយគុណមានអ្នកខ្លះរៀនកណិតអានេះកណិតជាទី2មកដាក់ទី2ទី3ដាក់ទី2ទី3មានអ្នកខ្លះពុំនិយាយចឹងចំសូនរានេះវានិយាយបាញ់យកគុណមើលអើសូនមែនហីប្រមាណក៏ដល់នេះសាលូណាប្រមាណក៏ដល់ឲ្យតែយើងមានបេះដូងសូនណាយើងបានមនុស្សប្រមាណយើងគុណនឹងស្មើនឹងសូនមនុស្សដែលគ្រប់គ្រងយើងខ្លាំងខ្លាយទេឃើញទេប៉ុន្តែនេះខ្ញុំលើកឡើងបាញ់មិញចឹងសុកសុកស្រាប់តែមនុស្សយូរយូរទៅទៅចុះចូលមែនចុះចូលនេះថាខ្ញុំមិនចូលចិត្តប្រើពាក្យហ្នឹងទៅចូលរួមជាសមាជិកគណៈបកប្រជាជនមែននេះទៅចូលរួមសមាជិកគណៈបកប្រជាជនអានោះហ៊ុនសែនមានក្រេឌីតខ្ពស់ណាបងក្រេឌីតគាត់មើលក្រេឌីតគាត់ពេលក្រេឌីតខ្ពស់ពេលណាទេពេលដែលគាត់អត់ប្រាប់ឲ្យមនុស្សផ្ដាច់ខ្លួនវាសមនឹងស៊ីនេះមនុស្សចេះទៅអាមនុស្សចេះទៅជួបគាត់សុភ័ក្រគាត់ជួបគាត់សុភ័ក្រគាត់ហ្នឹងអានោះអតិពលណាប៉ុន្តែដល់ពេលបើថាគាត់សំឡុតតែឯងចូលមកចប់បាត់ហើយអាអ្នកចូលទៅក៏អត់តម្លៃហ៊ុនសែនបានក៏អត់តម្លៃព្រោះគេគិតថាចំហ៊ុនសែនស្រែកមកបាវពួកនឹងទៅអស់លីនផ្ដាច់ខ្លួនទីសមស៊ីអានឹងបានសមស៊ីថាអើបើខ្លួនចិត្តមិនស្រឡាញ់បេះដូងមិនស្រឡាញ់មែនបើក៏ភ្លើងខ្ជុំក្បាលហើយរឿងអីមិនស្ដោះអាវរឿងអីមិនស្រាក់ខោទី2រឿងក្បត់ជាតិហើយពាក់ព័ន្ធជាមួយនឹងរឿងណាសំរាមស៊ីត្រាច់ខ្លួនណែត្រាច់ខ្លួនពីសំរាមស៊ីមកប៉ុនភាសាសម្ដេចនិយាយអត់លូសិចណាខ្ញុំចូលចិត្តអានសារសំរាមស៊ីនឹងចុកអីអានសារសម្ដេចគាត់និយាយពេលខ្លះប្រុស
ដូចជាគាត់សរសេរទៅកាន់សុភូនមីរដាគាត់និយាយលក្ខណៈមើលទៅដូចថាលក្ខណៈកតិកបណ្ឌិតដែរគាត់រៀបរាប់លក្ខណៈអក្សរសិលមិនដឹងជាបែបណាសរសេរគាត់ទេណាហ្នឹងគាត់ថាអើគ្មានគាត់សរសេរវិញគាត់ថាយើងអានទៅអត្ថបទមានពីអ្នកសរសេរឆ្លុះបញ្ចាំងអំពីបញ្ញារបស់មនុស្សពួកបញ្ញារបស់មនុស្សឆ្លោយទៅលើអក្សរគាត់សរសេរឆ្លោយតបសពូននឹងនេះភាសាអើគ្មានទេកូនម៉េច6លានវាហួសសមត្ថភាពពេកហើយអត្ថបទរបស់គាត់សរសេរទៅកន្លែងនឹងអានទៅវាល្អវាធ្វើឲ្យយើងគេហៅថាណៃណងណៃណងរំដំធ្វើឲ្យយើងចង់អានបន្តែជាទូទៅខ្ញុំជួយចិត្តអានអត្ថបទសំរេចស៊ីជាងព្រោះសំស៊ីគាត់សរសេរ logic មិនងាយខុសហ្នឹង logic មានន័យថាវាគ្រប់គ្រងឲ្យគំនិតតែគំនិតដែលគាត់និយាយមកសំហេតុផលមានអំណាចអំណាងមែនទេជាងហ៊ុនសែនគាត់លក្ខណៈខ្ជុំក្បាលដោះខោអាវមានទេបន្តែអត្ថបទខ្លះល្អដែរមែនទេយើងនិយាយឲ្យយុទ្ធសាស្ត្រដូចជាអត្ថបទដែលគាត់សរសេរឆ្លើយតបជាមួយសពូនគឺមានលក្ខណៈល្អអញនិយាយថាណែបន្តែចំណុចមួយដែលមិនលោសិតអាចមកពីគាត់ច្រឡោតតោតងច្រឡោតតោតងច្រឡោតតោតងនោះអាផ្លើងកំផឹងគាត់ឆេះដៅមូម៉ៅទៅគាត់និយាយខុសគាត់និយាយអានដូចព្រាចូលប៉ុនគាត់និយាយទៅដូចព្រាចូលហើយរត់ខ្ញុំថាអត្តបទគាត់អត់លោសិតទៅណាគាត់ថាបងប្អូនស្ដាប់ដំណើររឿងសូនតារាបងប្អូនណាដែលផ្ដាច់ខ្លួនចេញពីជនក្បត់ជាតិ3ចំនួនសំរេចស៊ីខ្ញុំអត់អោនឲ្យទាំងអស់ហើយខ្ញុំនឹងមិនអត់អោនឲ្យជាដាច់ខាតណែឃើញទេសម្រាប់ជនណា Tiger Forest និងក្រុមណាបរទេសក៏ដោយដែលណែជេរប្រមាថខ្ញុំនិងគណៈបកខ្ញុំនឹងចាត់វិធានការតាមផ្លូវច្បាប់អ្នកដែលពាក់ព័ន្ធជាមួយសំរេចស៊ីអាបងប្អូនមិនស្ដាប់ទៅមិនឃើញកន្លែងលោសិចទេកន្លែងលោសិចទេគាត់និយាយកន្លែងលោនិយាយកន្លែងអត់លោសិចកន្លែងអត់ត្រឹមត្រូវកន្លែងស្ដាប់ទៅដូចថាព្រីចូលណាបងគឺអញ្ចឹងអ្នកតពន់ជាមួយសំរងស៊ីដោយសារតែសំរងស៊ីនឹងគាត់ក្បត់ជាតិអានេះនិយាយតាមនិយាយតាមពាក្យហ៊ុនសែនណាប៉ុន្តែដល់គាត់ទៅប៉ណ្ដឹងពីព្រោះតែអ្នកនឹងជេរនឹងលៀបពណ៌គណៈបកប្រជាជននេះនឹងជេរគាត់នឹងលៀបពណ៌គណៈបកប្រជាជនអញ្ចឹងមានន័យថាម៉េចមានន័យថាសំរិទ្ធស៊ីវាអត់មានជាតិឲ្យក្បត់គាត់មិនដឹងជាក្បត់អីហើយហ៊ុនសែនទៅប្រើវិធានការច្បាប់ហ្នឹងមែនវិធានការដោយសារតែអ្នកហ្នឹងដើរតាមសំរិទ្ធស៊ីជឿតាមសំរិទ្ធស៊ីឬក៏បកពួកសំរិទ្ធស៊ីអីណាដោយសារតែអ្នកនឹងទៅថាឲ្យគាត់នឹងគណៈបកប្រជាជនទេតើតែបើថាឲ្យគាត់នឹងគណៈបកប្រជាជនវាខុសច្បាប់វាខុសច្បាប់ត្រឹមថាអញ្ចឹងនៅក្នុងប្រជាធិបតេយ្យកម្ពុជាច្បាប់បានចែងថាមានតែអង្គព្រះមហាក្សត្រទេដែលមិនអាចប៉ះពាល់បានរដ្ឋធម្មនុញ្ញគឺទទួលស្គាល់សេរីភាពនៅក្នុងការបញ្ចេញមតិយោបល់និងរិះគន់នៅក្នុងប្រទេសប្រជាធិបតេយ្យនៅលើផែនដីមែនទេមានតែសិទ្ធិបុគ្គលឯងសិទ្ធិបុគ្គលមិនមែនជាបុគ្គលសាធារណៈបុគ្គលសាធារណៈមានន័យថាបុគ្គលរបស់រដ្ឋដូចជាចាក់ពីច្វាយចាក់ពីប្រធានភូមិទៅគេរិះគន់មកប្រធានភូមិកុំចាំបាច់ទៅដល់ហ៊ុនសែនហ៊ុនម៉ាណែតជាប្រធានព្រឹទ្ធសភារដ្ឋត្រីនឹងនៅក្នុងប្រទេសជាតិតៃគេរិះគន់ចាក់ពីប្រធានភូមិប៉ុន្តែក្រៅពីប្រធានភូមិទៅបុគ្គលសាមញ្ញអត់ទេណាលើកលែងតែបើសិនជាគេគម្រាមសម្រាប់ហ៊ុនសែន
គេគំរាមវាយហ៊ុនសែនគេប្រមាថអាយុជីវិតគាត់អានឹងគាត់ប្រដឹងត្រូវទោះបីជាមកក្រុងគាត់ប្រដឹងដែរបែងចែកឲ្យច្បាស់រវាងរិះគន់និងគំរាមសម្លាប់និងគំរាមប្រើហិង្សាបើនរណាគំរាមប្រើហិង្សាលើហ៊ុនសែនហ៊ុនសែនប្រដឹងសម្រាប់អត្តាពីទេអត្តាពីទេបើនរណារិះគន់ហ៊ុនសែនម្នេះទោះជាក្នុងន័យណាក៏ដោយរិះគន់ហ៊ុនសែនហើយហ៊ុនសែនវាយបោះខ្ញុំការពារដល់នឹងចេញការពារយុទ្ធភ័ក្ដិដល់ក្បាលឯកតុយបងប្អូនចាំច្បាស់ប៉ុន្តែបើអ្នកណាទៅគម្រាមនេះប្រើអំពើហិង្សាលើហ៊ុនសែនគម្រាមអាយុជីវិតរបស់នឹងក៏អត់មានច្បាស់ពូហ៊ុនសែននៅហ៊ុនម៉ាណែតក៏ដោយទោះបីជាគាត់នាយករដ្ឋមន្ត្រីក៏គាត់ជាពលរដ្ឋម្នាក់សម្លេងកណ្ដាតសញ្ញានៅបានបោះឆ្នោតមួយសន្លឹកដូចយើងដែរមែនហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីគាត់បោះឆ្នោត3សន្លឹកនេះគាត់បោះតែមួយសន្លឹកដូចយើងយើងដែរតើមែនហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនឹងគាត់សឹកនេះនេះនាយករដ្ឋមន្ត្រីជាការងារប៉ុន្តែបើយើងនិយាយជាពលរដ្ឋគាត់ជាពលរដ្ឋខ្មែរម្នាក់ដែលជាបុគ្គលមានសេចក្តីថ្លៃថ្នូរម្នាក់ដែរយើងមិនអាចទៅគំរាមសម្លាក់ឬក៏គំរាមប្រើហិង្សាលើនរណាម្នាក់ទេទោះជាថ្នាក់ដឹកនាំប្រទេសក៏ដោយមិនត្រូវទេប៉ុន្តែបើរិះគន់ទៅអ្នកនឹងចាប់ដាក់គុកមានន័យថាអ្នកនឹងភ័យខ្លាចវាខ្សោយរបួសទៅតបោងខ្លងពេញខ្លួនទេបានខ្លាចរុយដកបេបាញ់រុយនឹងណាណាបងប្អូននៅក្នុងពិភពលោកយើងនេះប្រទេសថៃក៏ដោយប្រទេសណាក៏ដោយការរិះគន់មេដឹកនាំជារឿងត្រឹមត្រូវពីព្រោះមនុស្សវាត្រូវតែរិះគន់អ្នកមានអំណាចហើយវាមិនអាចទៅរិះគន់មនុស្សទុនខ្សោយបានទេដូចដែលខ្ញុំលើកឡើងខាងដើមវិញគេសួរថាអេលោកគ្រូគាត់ហ៊ុនសែនធ្វើគ្រូបង្វឹកកសិកម្មហេតុអីបាល់ទាត់ហើយមនុស្សប្រតិកម្មខ្ញុំថាគាត់ក៏ល្បីមានប្រជាប្រិយភាពក៏ក៏ល្បីមានជាប្រិយភាពដូចខ្ញុំនិយាយពីដើមទស្សនាប្តីអញ្ចឹងពីដើមអត់មាន Facebook ហ្នឹងណាតារាល្បីបងប្អូនណាសូម្បីតែពាក់ស្លាយជើងផ្ទាត់គេថតយកបានហ្នឹងក៏តាមថតចុះទស្សនាប្តីតែតម្រូវហ៊ុនសែនគាត់មិនណយណាគាត់អត់ណេណាមនុស្សខ្លះក៏ពេកកពកគ្នាចង់បង្ហាញឲ្យសងប់អត់ទំនៀមណាចាប់អារម្មណ៍ផងមនុស្សដែលកំពូលមនុស្សដែលល្បីមានប្រជាប្រិយភាពណាស់បងប្អូនសូម្បីតែសក់គេចាប់អារម្មណ៍ហ្នឹងបងសូម្បីតែស្លៀកខោណែបួក៏គេចាប់អារម្មណ៍ណែបតែគ្នាទៅទីទៀតនឹងដើរស្រាក់អត់ណាចាប់អារម្មណ៍បងអានឹងចំណុចចំណុចនេះខ្ញុំគាត់ចង់និយាយថាចេះវាអត់ logic វាអត់ logic ហេតុអីចង់ខ្ញុំចង់និយាយថាហ៊ុនសែនភ្ជាប់ថាអាក្រុមណាដែលពាក់ព័ន្ធជាមួយសមរង្ស៊ីខ្ញុំមិនអត់អោនទេចាប់ពីថ្ងៃនេះតទៅនរណាដែលគេខ្ញុំហើយនឹងនៃគណៈបកប្រជាជនអញ្ចឹងបើហ៊ុនសែននិយាយចេះបានវា logic អ្នកណាដែលពាក់ព័ន្ធជាមួយសមរង្ស៊ីគ្រប់គ្រងសមរង្ស៊ីខ្ញុំចាប់ដាក់គុកទាំងអស់អាហ្នឹងបានវាត្រូវរកចាប់ដាក់គុកទាំងអស់ហ្នឹងបាច់ទេយើងចេះទៅហ៊ុនសែនក៏មានអំណាចក៏ដើរសង្ស័យគាត់ដើរសង្ស័យទៅគាត់ថាអូគណៈបកភ្លើងទៀនជាអតីតគណៈបកសមរង្ស៊ីអញ្ចឹងវាមិនអាចទេត្រូវដាក់គុកទាំងអស់អញ្ចឹងតរមានអ្នកលើកដៃថាខ្ញុំសូមផ្ដាច់ខ្លួនអានឹងវាចប់ហើយវាលែងហើយមានន័យថាម៉េចនេះមានន័យថាខ្ញុំក្បាលមនុស្សហើយអញ្ចឹងហ៊ុនសែនគាត់អាចរៀបចំដោយចង្អុលថាអាណាពាក់ព័ន្ធសមរង្ស៊ីគាត់ធ្វើដាក់គុកមនុស្សបងប្អូនបើសិនជានិយាយថាអាណាដែលពាក់ព័ន្ធជាមួយសមរង្ស៊ីអាណាជាគ្នាសមរង្ស៊ីថតរូបជាមួយសមរង្ស៊ីអញត្រូវចាប់ដាក់គុកទាំងអស់ហ៊ុនសែនធ្លាប់ថតរូបមួយសមរង្ស៊ីដែរច្រើនដងដែរតានេះហូបបាយជាមួយគ្នាទៀតដើរលេងជាមួយគ្នាទៀតមួយទៀតគណៈបកណាដែលហ៊ុនសែនសង្ស័យថាជាមនុស្សដែលតាក់ទងជាមួយសមរង្ស៊ីយើងកុំចាប់តែមេមួយអន់អត់ត្រូវទេដូចយើងស្រាវជ្រាវទៅគណៈបកនោះគេថាគណៈបកភ្លើងទៀនមានក្រុមប្រឹក្សាគុំសង្កាត់ប្រមាណមែនទេក្រុមប្រឹក្សាគុំកាត់2000អ្នកជាយើងចាប់តាំង2000អានេះពួកខ្មែរក្រហមណាដូចពួកខ្មែរក្រហមដូចឆាវឆាវគេមិនដែរចាប់មិនដែរគេចាប់បកពួកទាំងអស់
2000ហ្នឹងយើងគិតទៅលើសមាជិកក្រុមប្រឹក្សាគុំតាលើថ្នាក់ដឹកនាំផ្សេងទៀតបើជាង2000ទៀតផ្លកគណៈបកភ្លើងទៀតហើយក៏មាន5000អ្នកដែរទៅចាក់ឥឡូវរឿងទីហោទៅទៀតទៅគណៈបកនេកម្លាំងជាតិជួនកាលគាត់សង្ស័យថាអានឹងជាមនុស្សរបស់សំរងស៊ីគណៈបកកម្លាំងជាតិជាស្រាវជ្រាវអ្នកណាដែលធ្លាប់ឃើញពាក់មួកថតយើងចាប់ទាំងអស់យើងកុំកាត់ចាប់តែមេរដ្ឋធម៌ទេឬថាគណៈបកកម្លាំងជាតិយើងស្រាវជ្រាវទៅនៅក្នុងស្រុកខ្មែរហ្នឹងវាមានប្រមាណវាមាន50000អ្នកយើងចាប់ទាំង50000អ្នកចាប់ទាំង50000អ្នកអានឹងបាញ់វាត្រូវបើអ្នកណាទៅពាក់ព័ន្ធជាមួយសំរងស៊ីជាគ្នារបស់សំរងស៊ីមិនផ្ដាច់ខ្លួនជាមួយសំរងស៊ីត្រូវតែជាប់គុកហើយទៅនិយាយថាបើវាជេរអញអានឹងមិនមែនជាប់ទុកដោយសារតែរឿងពាក់ព័ន្ធជាមួយសំរងស៊ីណារឿងពាក់ព័ន្ធជាមួយនឹងគេជេរហ៊ុនសែនទេថាអេចេះទៅនិយាយនាំជួនតែត្រូវមាត់មិនដែលអត់ logic ចាស់យត់ logic ប៉ុន្តែឥឡូវនេះខ្ញុំថាចេះទៅសំដេចបើកណាអាក្រៃចរិយាសម្រាប់ធម្មជាតិបើដូចសំដេចថាអ្នកដែលពាក់ព័ន្ធជាមួយសំរងស៊ីនេះកុំចាប់ម្នាក់ពីរនាក់ខ្ញុំនៅជំរុញថាកុំចាប់ម្នាក់ពីរនាក់អត់ណាសិនហើយលោកគ្រូនិយាយចឹងអាណិតគ្នាណានៅក្នុងស្រុកខ្ញុំថាអត់ទេបងប្អូនយើងឃើញគ្នាយើងជាប់គុកណាយើងមិនត្រូវនៅភ័យរត់ថៃជាប់ទៅអាយរត់ខ្លួននេះកុំដោះស្មារតីហ្នឹងអ៊ីរិចឈរនេះដោះស្មារតីហ្នឹងបើណេះជាស្កែពាក់មកគាត់គណៈបកណាដែលមានស្មារតីហ្នឹងគឺមិនអាចចាញ់គណៈបកដែលមានស្មារតីថាបើគ្នាយើងម្នាក់ជាប់គុកហេតុអីបានយើងមិនអាចជាប់គុកបានមើលបងប្អូនប្រទេសកម្ពុជាណាគេហេតុអីបានគេហ៊ុនសែនជាប់គុកមកបន្លាយពីព្រោះអត់មានមនុស្ស10000អ្នកហ៊ានដើរចូលគុកបើមានមនុស្ស10000អ្នកហ៊ានដើរចូលគុកអានឹងខ្លាំងជាងនៅហ្គាហ្សាទៀតខ្លាំងជាងសង្គ្រាមអ៊ីស្រាអែលទៀតខ្លាំងជាងសង្គ្រាមនៅអ៊ុយក្រែនទៀតបងព្រឹត្តិការណ៍នេះគឺប្រវត្តិសាស្ត្រប្រវត្តិសាស្ត្រណាអញ្ចឹងមនុស្សយើងនៅក្នុងប្រទេសកម្ពុជាហើយហ៊ុនសែនមិនព្រមចាប់10000គាត់ចាប់10000ហើយគាត់ថាសន្តិភាពទៅអត់សន្តិភាពទៅមានអីអត់មានប្រចាស់គ្នាហ្នឹងហ្មងទៅអញ្ចឹងបានជាខ្ញុំនិយាយទៅនៅអាចំណុចទី2នេះថាវាអត់លោចមួយទៀតមែនទេបើនិយាយពីសំរងស៊ីក្បត់ជាតិតើសំរងស៊ីក្បត់ជាតិអីសំស៊ីមានអីទេសំស៊ីមានបងប្អូនយើងមិនបាច់វែងញ៉ៃទៅរឿងនរណាបណ្ដឹងដែរគឺជាកំហឹងរបស់ហ៊ុនសែនទេប៉ុន្តែឥឡូវយើងចោទសួរថាអញ្ចឹងតើសំរងស៊ីគាត់មានដែរកាប់ឈើមួយដើមលុបដីមួយប៉គីទេអត់ទេប៉ុន្តែសំរងស៊ីសំបីតែអ្នកជេរបចោលគាត់មិនដែរទៅតបតមួយម៉ាត់ផងហ៊ីនលីវគាត់ប៉ះតហ៊ុនសែនតើបងប្អូននៅក្នុងប្រទេសកម្ពុជាប៉ះហ៊ុនសែនមិនទៅជាគាត់ជាតិវិញសំរងស៊ីគាត់ថាឲ្យតហ៊ុនសែនមួយនឹងមិនសន្តរាប៉ះការប៉ះណីខ្លះនេះទៅពីទៅពីជាងសំរងស៊ីប៉ុន្តែមិនសន្តរានៅតែមុតស្រួចនៅអត់រញ៉េរញ៉ៃទេមែនទេប៉ុន្តែបើនិយាយប្រៀបធៀបជាមួយនឹងលោកប្រធានសំរងស៊ីសន្តរាទៅពីច្រើនជាងសំរងស៊ីបើសំរងស៊ីគោដៅគាត់ថាឲ្យតហ៊ុនសែនណាដល់គាត់ថាឲ្យតហ៊ុនសែនវិញមានតែក្បត់ជាតិគាត់ក្បត់តហ៊ុនសែនតើមើលក្បត់ហ៊ុនសែនហ៊ុនសែនខឹងទៅនាំទៅប្រាប់គេថាឲ្យតែអញខឹងអានឹងក្បត់ជាតិបងប្អូនគាត់ថាមិនថាទៅវាអត់សំខាន់ទេសំខាន់ស្មារតីប្រជាជនណាដូចសំស៊ីក៏និយាយហ្នឹងគេដឹងហើយក្នុងចិត្តរបស់មនុស្សនោះអញ្ចឹងសរុបសេចក្តីមកនៅក្នុងប្រតិបត្តិទី1នេះខ្ញុំយើងពីប្រាជ្ញាសំស៊ីនិងហ៊ុនសែននេះយើងគ្រាន់តែឃើញសាររបស់ហ៊ុនសែននិងសាររបស់សំស៊ីកាន់តែធ្វើឲ្យសំស៊ីមានវិជ្ជាប្រជាភាពទេទោះជាមនុស្សនឹងខ្លាចហ៊ុនសែនមិនហ៊ានទៅជិតសំស៊ីក៏ដោយប៉ុន្តែអាសេចក្តីគ្រប់គ្រងនឹងវាកាន់តែកើនទេហើយហ៊ុនសែនណាបើគាត់និយាយថាអ្នកពាក់ព័ន្ធជាមួយសំស៊ីត្រូវផ្ដាច់អាណាមិនផ្ដាច់នៅត្រូវជាប់គុកត្រូវអញ្ចាត់ទាំងអស់អញ្ចឹងមានន័យថាប្រទេសកម្ពុជាហ្នឹងមនុស្សទាំងអស់ត្រូវជាប់គុកហើយស្រាវជ្រាវទៅអ្នកបោះឆ្នោតរយគណៈបកសង្គ្រោះជាតិបោះឆ្នោតសំស៊ីប្រមាណលានអ្នកហ្នឹងហើយប្រទេសកម្ពុជាហ្នឹងគឺវាមិនមានច្បាប់ទេណាអត់គ្រប់គ្រងដោយនីតិរដ្ឋអត់មានរដ្ឋសភាអត់មានប្រតិភិអត់មានតឡាការទេណាគឺមនុស្សជាច្រើនជាប់គុកដោយសារតែមិនប្រាច់ខ្លួនជាមួយសំស៊ីហើយមនុស្សជាប់ខ្លួនជាមួយសំស៊ីព្រោះសំស៊ីក្បត់ជាតិបើក្បត់ជាតិគឺក្បត់អីក្បត់ហ៊ុនសែនណាអញ្ចឹងមានន័យថាហ៊ុនសែនហ្នឹងគាត់ចូលមនុស្ស
ទៅបំរើកំហឹងរបស់គាត់ទៅហើយទីហោរបស់សំរងស៊ីគាត់ក្បត់គាត់ក្បត់ទៅហ៊ុនសែនទៅក្បត់ជាតិជាតិអីជាតិគឺនិយាយពីទឹកដីព្រៃព្រឹក្សាឥឡូវមកនិយាយទឹកដីព្រៃព្រឹក្សាសម្បត្តិធម្មជាតិលុយមកកាក់ម៉ាស៊ីនសំបីតែផ្ទះរបស់គាត់នៅក្រុងភ្នំពេញក៏ហ៊ុនសែនឲ្យតឡាការចាប់ចម្រិតឲ្យយកបាត់ទៅហើយតើនឹងទៅសំស៊ីក្បត់អីមែនទេសំស៊ីក្បត់ជាតិក្បត់ជាតិអីឥឡូវទុកឲ្យបងប្អូនខ្ញុំសឹងតែមិនបាច់និយាយបើនៅហួសហេតុពេកទេណាខ្ញុំបាច់និយាយមិនបាច់បញ្យលលើច្រើនទេគ្រាន់តែចាំសរុបសេចក្តីមកក្នុងប្រធានបទទី1នេះគឺឆ្លុះបញ្ចាំងអំពីប្រាជ្ញារបស់ហ៊ុនសែននិងប្រាជ្ញារបស់សំស៊ីគឺខុសគ្នាដែលខ្ញុំប្រៀបធៀបទៅនឹងអ្នកបរោះពីរអ្នកស្រឡាញ់នារីមែនទេបរោះទី1មានកំភ្លើងភ្ជុំក្បាលបង្ខំយកខ្លួននារីនោះរួចគប់លុយសំវិបុលមែនឲ្យទៅ12000ដុល្លារប្រាក់ថាបើឯងហ៊ាននិយាយបើនេះឯងហ៊ាននិយាយថាអញរំលោភណាអញបាញ់ចោលមកពូជអានឹងបានមនុស្សនេះបើហ៊ុនសែនក៏ភ្ជុំ10អ្នកបានតែ10អ្នកប៉ុន្តែសំស៊ីប្រៀបដូចជាបរោះម្នាក់មែនទេដែលបានបេះដូងនារីម្នាក់ដោយអត់មានយកកំភ្លើងទៅភ្ជុំក្បាលឬយកលុយទៅគប់មាត់អីទេគឺដោយគុណធម៌ហើយបានដោយបេះដូងមិនចាំបាច់ប្រើការគំរាមកំហែងសម្លុតភាសារបស់ហ៊ុនសែននិងភាសារបស់សមរង្ស៊ីក្នុងពេលទី1ដែលចេញមកថាអាណាផ្ដាច់ខ្លួនអញលើកលែងអានឹងវាបញ្ជាក់ថាទោះជាមានមនុស្សផ្ដាច់ខ្លួនក៏ហ៊ុនសែនអន់ដែរប៉ុន្តែបើហ៊ុនសែនស្ងាត់ណែបទារកអត់ឃើញទេមនុស្សស្កាប់ទៅអស់សង្ឃឹមលើសំស៊ីយូយូទៅទៅគណៈបព្វជិជនអស់លីងអានឹងគាត់មានក្រែងខ្ពស់ពីព្រោះគេដឹងថាវាមិនមែនជាសាការសំឡុតទេបើសិននិយាយថាអូមនុស្សខនសែនថាចឹងហើយបាក់ទៅអស់លីងរបស់អត់នេះគេគិតថាចង់ខនសែនសំឡុតយកអស់លីងហ៎ប្រេងចមិត Share វីដេអូនេះទៅកាន់ប្រេងចមិតដីទៀតទូរទស្សន៍សូនតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នែកគំនិតប្រតិកម្មប្រតិកម្មកលាគ្នាបងប្អូនកុំខ្លាចមុននឹងនិយាយរឿងប្រតិកម្មនេះគ្នាយើងជាប់គុកយើងត្រូវអាណិតដល់គ្នាយើងយើងត្រូវគិតថាគង់ទៅដល់អញទេនៅក្នុងប្រទេសកម្ពុជាយើងត្រូវគិតចឹងព្រោះមិនមែនប្រទេសសន្តិភាពមែនទេនៅក្នុងគុកទួលស្លែងទេណាអានេះទោះនឹងគេយកទៅវាយចោលម្ដងមួយម្ដងមួយគ្រប់គិតថាគង់ទៅដល់អញត្រីយើងត្រូវគិតចឹងនៅក្នុងប្រទេសកម្ពុជាអត់មានច្បាប់អត់មានតឡាកាយទេបើយើងគិតអញ្ចឹងហើយយើងមានគ្នារាប់ពាន់រាប់ម៉ឺននាក់ប្រទេសកម្ពុជាខ្ញុំថានៅស្រុកខ្មែរអត់ត្រូវការឆ្នាំថាមានអ្នកស្មោះស្ម័គ្រឯកភាពធ្លុងចិត្តតែមួយខ្ញុំគិតទៅថាមាន40000នាក់ចឹងអ្នកគ្រប់គ្រងមានរាប់លាន40000នាក់ហ្នឹងលះបង់ដូចគ្នាស្ម័គ្រចិត្តដល់ចូលគុកអស្ចារ្យមែនអស្ចារ្យបានទេព្រោះអាកន្លែងគុកហ្នឹងគឺជាទីកន្លែងដែលហ៊ុនសែនក៏យកទៅបន្លាចមនុស្សដើម្បីបបិទមាត់គ្រប់គ្រងអំណាចដល់តែពេលយើងអត់ខ្លាចគុកប៉ុន្តែវាធ្វើប្រមាថវាអត់មានដំណាហ៊ានធ្វើវាអត់មានទេបើអារបស់បើហ្នឹងគេថាបើសិនជានៅក្នុងប្រទេសកម្ពុជាមានមនុស្ស4ទៅ50000នាក់ស្ម័គ្រចិត្តជាប់គុកអត់រាថយទេស្ម័គ្រចិត្តជាប់គុកគឺល្អមើលហើយបើនេះកម្ពុជាមានការផ្លាស់ប្ដូរហើយអន្តរជាតិពិភពលោកនឹងអនុវត្តកិច្ចព្រមព្រៀងហើយប្រតិកម្មពូបិប្រតិកម្មមាន2គឺប្រតិកម្មមហាជននិងប្រតិកម្មលកហោនបើមិនដឹងហើយថាប្រតិកម្មមហាជនប្រតិកម្មមហាជនគឺជាប្រតិកម្មធម្មជាតិចេញពីបេះដូងពិតឈឹមសុខរបស់មហាជន
ជាព្រឹត្តិកម្មដែលកើតចេញពីការកើតទុក្ខមិនសុខចិត្តការឈឺចាប់ទើសនិងអំពើអយុត្តិធម៌មិនត្រឹមត្រូវមិនសមហេតុផលហើយព្រឹត្តិកម្មនោះគឺវាផុសចេញពិតៗពីទឹកចិត្តរបស់មហាជនដោយគ្មាននរណាទៅប្រាក់ឲ្យព្រឹត្តិកម្មជាព្រឹត្តិកម្មលខោនព្រឹត្តិកម្មលខោនគឺជាព្រឹត្តិកម្មសំដែងកើតចេញអំពីការរៀបចំចងក្រងប្រៀបបីដូចជាតន្ត្រីវាមានអ្នកលេងភ្លេងវាមានអ្នកច្រៀងវាចាប់បីហើយនឹងត្រទៅជាមួយគ្នាវាអត់កើតចេញអំពីទឹកចិត្តរបស់មនុស្សទេព្រឹត្តិការមហាជនវាកើតចេញអំពីទឹកចិត្តរបស់មនុស្សហើយវាស្រោចដោយឯងឯងព្រឹត្តិការលខោនគឺវាកើតចេញពីការសម្ដែងដោយគេបញ្ជាឲ្យសមាជិកក្រុមការងារសមាជិកគណៈបកណែបាច់អាព្រឹត្តិការនឹងឲ្យប្រអើលអានឹងហ្នឹងណាបាច់ព្រឹត្តិការនៅប្រអើលសំសុខវណ្ណៈជំឥឡូវយើងមើលព្រឹត្តិការណែដែលអត់ទំនងហើយត្រូវបានចែកចាយដោយសកម្មជនបណ្ដាញរបស់គណៈបកប្រជាជននិងអាខោនខ្មោចទេអានឹងគឺគេហៅថាព្រឹត្តិការរៀបចំសំដែងបំផុសបំផុលបងវាយសភាពការព្រោះវាមនុស្សខ្លះអត់ដឹងថាអានឹងវាត្រូវខូចខាតទេផងអត់មានទេហើយព្រឹត្តិការដែលជាលខោននេះគឺជាព្រឹត្តិការជាប្រតិកម្មដែលប្រតិកម្មទៅលើរឿងដែលអត់មានប្រយោជន៍អត់ប្រយោជន៍ចង់និយាយថាអត់មានទៅប៉ះពាល់អីទាំងអស់អត់មានទៅខូចខាតអីទេអត់មានខូចខាតប្រតិកម្មដែលចេញពីមហាជនហ្នឹងគឺតែងតែជាប្រតិកម្មដែលវាធ្វើឲ្យប៉ះពាល់ដល់ប្រយោជន៍និងខូចខាតឧទាហរណ៍លោកសមុទ្រឃើញប្រតិកម្មមហាជននេះលោកស្ទឹងសង្កែឃើញព្រឹត្តិការណ៍មហាជននេះអាហ្នឹងអាហ្នឹងលោកស្ទឹងសង្កែលោកទលេមេគង្គព្រឹត្តិការណ៍មហាជនខ្ញុំបែងចែកអត់មានអ្នករៀបចំនឹងផ្ទុះមកបន្តវាកើតចេញពីប្រយោជន៍ប្រយោជន៍ទេប្រយោជន៍ប្រទេសជាតិព្រោះទលេមិនមែនជារបស់កម្មសិទ្ធិរបស់អាត្មាណាទេជារបស់ជាតិស្ទឹងសង្កែមិនមែនជាកម្មសិទ្ធិរបស់ចៅខេត្តឬរណៈនៅផ្ទះជាប់ស្ទឹងសង្កែឬជារបស់ជាតិមនុស្សព្រឹត្តិការណ៍ការពារទុនទានធម្មជាតិព្រៃឈើគេបើថាព្រឹត្តិការណ៍រឿងព្រៃឈើព្រឹត្តិកម្មរឿងរំលោភសម្លាប់រំលោភសម្លាប់ណាអានឹងព្រឹត្តិកម្មរឿងអយុត្តិធម៌ត្រូវដើម្បីនេះតេះឌីលបងប្អូនណាគេហៅថាតេះឌីលមនុស្សឃាតកោទោះជាជេរដោយពាក្យអាក្រក់យ៉ាងណាក៏អត់ក៏អត់អាក្រក់តែខ្ញុំនិយាយលេងថាសូត្រាមិកការពារជេរបងប្អូនឥឡូវផ្ទះតែឃើញបរោះម្នាក់នឹងរំលោភក្មេងស្រីអាយុ10ឆ្នាំហើយនេះហើយសម្លាប់ញាត់ចូលទៅក្នុងបាវបោះចូលទឹកពេលហ្នឹងបងប្អូនជេរអមជេរបាច់ទៅបងប្អូនជេរកាន់តែខ្លាំងគ្មានអ្នកទៅខឹងបងប្អូនទេគឺគេកាន់តែយល់គេកាន់តែជួយកំហឹងតែជាមួយអាគិតកោនឹងបើសិនចាក់បានដើរបលិសអត់ការពារទេគេលួតទៅវាយងាប់ទៅទៀតកំហឹងមនុស្សហ្នឹងបងណាអាហ្នឹងគេហៅជេរត្រូវបើទៅបើយើងជេរបណ្ឌិតខុសជេរមនុស្សដែលមានទោសអត់មានកំហុសឬជេរមនុស្សតាមគ្នាជេរតាមគ្នាអ្នកហ្នឹងអត់ដឹងខុសអ្នកហ្នឹងត្រូវជេរតាមគ្នាក៏ខុសដែរមិនតែបើនៅនឹងគិតតកសម្លាប់ផ្លំមិនណែចូលទៅដុតផ្ទះ
សម្លាប់មកពូចអានឹងយើងគេក៏គេខឹងដែរបងប្អូននេះកត់តាឈុំចាប់របស់យើងជាកំហឹងវាមានកំហឹងវិជ្ជមាននៅក្នុងប្រទេសអង់គ្លេសក៏នៅក្នុងភាសាអង់គ្លេសក៏ភាសាបារាំងក៏គេមានកំហឹងវិជ្ជមានកំហឹងវិជ្ជមានសម្បីតែក្នុងរបបនៃទស្សវត្សឆ្នាំ80មានការតិវាចងកំហឹងបងប្អូនអ្នកដឹងថាខ្ញុំនៅនិយាយតដែលគេដុតទិញមោងប៉ុលពតអៀងសេរីឃីវសំផនអីចឹងទៅគេជៀងណែអីចឹងទៅគេដុតឲ្យគេកៅតិវាចងកំហឹងកំហឹងមានវិជ្ជមានព្រោះចងកំហឹងជាមួយនឹងខិតតកចងកំហឹងជាមួយបិសាចងកំហឹងជាមួយអំពើអាក្រក់គឺជាទង្វើល្អដើម្បីពង្រីកអំពើល្អមែនទេម៉ណែតជាកែពាក់មកគាត់អញ្ចឹងឯកន្លែងនេះបងប្អូនយើងមើលឧទាហរណ៍ថាប្រតិកម្មទៅលើរឿងថតរូបនៅកពតអានេះគឺស្នាអានេះសិល្បៈសុទ្ធសាបងប្អូនអាខ្លះគេថតក្អួតអាខ្លះគេថតនោមបងនិយាយពីសិល្បៈធម៌វាអត់មានកន្លែងណាខុសពីសិល្បៈសិល្បៈធម៌ឬក្អួតមិនស្នាដៃសិល្បៈអ្នកទីអ្នកខ្លះអត់ធ្លាប់មកទៅដល់អាមេរិកមកដល់អឺរ៉ុបមកដល់អាមេរិកមកដល់អឺរ៉ុបរូបចម្លាក់សិល្បៈស្រាទេណានិយាយថាអីអានឹងវត្តពធអឺរ៉ុបវត្តពធអាមេរិកបងប្អូនអ្នកណានៅស្រុកអាមេរិកនៅស្រុកដឹងណាខ្ញុំតែជើងមិនទៅអង្គរវត្តអប្សរាបោះកៅទាំងអស់នេះសិល្បៈមិនយ៉ាងសិល្បៈមែនទេសិល្បៈប៉ុន្តែបងប្អូនឧទាហរណ៍ថាបើគេថតរូបនេះនៅកន្លែងណាមួយថតស្រាអាភិសអានឹងខុសច្បាប់នៅស្រុកបារាំងវិញចាំបើទៅខ្ញុំនិយាយទៅនៅស្រុកខ្មែរនៅស្រុកបារាំងគឺស្រុកខ្មែរយើងអាភិសជាងណាអាភិសជាងណាខ្ញុំនិយាយទៅព្រោះហើយព្រោះខ្ញុំនៅប្រាញ់មិនដែរឃើញប៉ុន្តែហេតុអីព្រោះខ្ញុំនិយាយចឹងប៉ុន្តែបើនិយាយអំពីភាពសេរីនៅស្រុកបារាំងសេរីជាងក្មេងមានសង្សារអីសេរីជាងខ្មែរនៅខ្មែរប្រហែលជាអត់ដល់បារាំងទេប៉ុន្តែហេតុអីបានខ្ញុំថាចឹងខ្ញុំចង់និយាយពីការអួតពីនិយាយពីបង្ហោះនៅស្រុកអឺរ៉ុបខ្ញុំនិយាយទៅចឹងគឺគេមានឆ្នេរស្រាប់ឆ្នេរហ្នឹងយើងស្លៀកពាក់គេឲ្យចូលទេតាំងប្រុសតាំងស្រីកន្លែងគេហៅថាពួកធម្មជាតិនិយមអានឹងនៅប្រទេសឥណ្ឌាគេហៅថាសាសនាអចែលគូឆ្នេរនោះគូវាមនុស្សចូលទៅស្រាប់គាត់តែគេអត់ថតបង្ហោះគេថតបង្ហោះដូចស្រុកគេទេថតបង្ហោះគឺមានរឿងមកប៉ុណ្ណាគេប្តឹងនៅស្រុកនេះជួនកាលបង្ហោះទៅមេដាបៃដាគេប្តឹងថានឹងអាចប៉ះពាល់ដល់សតិអារម្មណ៍ប៉ះពាល់ដល់ក្មេងអីចឹងទៅគេអាចប្តឹងអខោននឹងគេប្តឹងគេមិនទៅចាំដាក់គុកអីទេបាទគេអាចទៅប្រាប់ប៉ូលីសថាអូអខោននឹងបង្ខោះរឿងអាភិសបង្ហោះរូបមិនអីចឹងទៅគេអាចនេះគេអាចប្រាប់ឲ្យជោគដែរឬក៏អ៊ីនធឺណិតគេអាចមានសិទ្ធិបាត់អាហ្នឹងណាព្រោះនៅស្រុកនេះអ្នកឯងធ្វើបានឧទាហរណ៍ស្រាកបានប៉ុន្តែស្រាកទៅនៅសមុទ្រប្រហែលជាថតផងបើនិយាយអំពីនៅស្រុកអឺរ៉ុបនេះកម្រហ្នឹងកម្រមានមនុស្សថតដូចស្រុកខ្មែរយើងស្រុកខ្មែរនេះសាហាវជាងវិញណាស្រុកខ្មែរយើងអាហ្នឹងគួរហាន5ត្រីអានឹងមកសម្រាប់ចេញពីស្រុកខ្មែរបើនៅស្រុកអាមេរិកស្រុកអីសេរីភាពគេទេនៅស្រុកបារាំងនេះហ្នឹងបើតែវាកម្រហ្នឹងណាវាកម្រណានោះនេះបើមានបើនេះខ្ញុំថាចឹងបើនិយាយនៅសមុទ្រនៅស្រុកនេះសមុទ្រគឺសឹងតែស្រាប់សុទ្ធបើតែបើនៅក្នុង Facebook គេអត់គេបែងចែកច្បាស់អាបុគ្គលឯកជននិងបុគ្គលសាធារណៈហើយយើងនឹងមកអើយលោកហើយសុំបីតាដេកអត់ពាក់អាវក៏ថតផ្សាយផ្ទាល់គេឃើញដែរបើតែនៅសួរថាចុះបើនៅស្រុកអឺរ៉ុបមានទេមានបើមានពួកហ្នឹងគេដឹងភ្លាមគេដឹងថាជាអ្នករកស៊ីផ្លូវភេទមែនទេគេដឹងភ្លាមបាទហើយគឺការពិតបើតែមនុស្សធម្មតាអត់មានទេមនុស្សធម្មតាអត់មានអានឹងខ្ញុំនិយាយថាជាចំណែកមួយនៃសិលធម៌និងអសិលធម៌ដែលគេហាមមែននៅស្រុករុកគេហាមដែរហាមអានឹង
បាទឥឡូវបងប្អូនមានដឹងព័ត៌មានរឿង TikTok TikTok មិនរឿងនយោបាយទេណាពីដើមមាននៅអាមេរិកឯងដូចជាហាមគាត់ TikTok វិសាតែមានទិន្នន័យមានយករបាយការណ៍ឯផ្សេងទៀតប៉ុន្តែនៅប្រទេសផ្សេងផ្សេងទៀតឥឡូវនៅប្រទេសឥណ្ឌាចាប់ដើមហាមដែរ TikTok នៅប្រទេសដទៃទៀតប្រទេសណែមួយចំនួនបងប្អូន4ថាភាសាបារាំង plusieurs ហ្នឹងបាទអានេះអា plusieurs ហ្នឹងគេហៅថា plenty ភាសាអង់គ្លេសប្រទេសជាច្រើនបានហាម TikTok ដោយហេតុផលគឺអា TikTok ហ្នឹងវាធ្វើឲ្យប៉ះពាល់ដល់អានេះក្មេងការពារកុមារជាពិសេសក្រសួងវប្បធម៌ស្រុកខ្មែរអញ្ចឹងក៏គេដឹងហើយគេអាចអង្គុយព័ត៌មានណាមិនអង្គុយចាំស្ដាប់ជឿផ្សាយណាព័ត៌មានអញ្ចឹងត្រូវដឹងជាងសនតារាផងពាក់ព័ន្ធវប្បធម៌ TikTok គេហាមច្រើនណាគ្រប់ប្រទេសជាពិសេសប្រទេសដែលមានប្របីនេះតឹងរឹងហ្នឹងព្រោះ TikTok ហ្នឹងវាធ្វើឲ្យប៉ះពាល់ដល់កុមារបាទវាធ្វើឲ្យប៉ះពាល់ដល់កុមារអាហ្នឹងខ្ញុំនិយាយរឿងចំណេះមួយប៉ុន្តែប្រទេសខ្លះគេហាមដែរហើយនៅក្នុងនេះគេអាចវាតម្លៃព្រាមឯនេះគេនៅគេហៅថា spam បាទ spam ហ្នឹងគឺឲ្យតែកណាឃើញយើងថតរូបនៃស្រី account មិនច្បាស់ថតរូបអាពីអីហ្នឹងគេហៅថាជាមេរោគទេគឺគេពួកខ្លាំងខ្លាយទៅអាចចង្កល់ជាចោលចាប់ចម្រិតតាមអ៊ីនធឺណិតបោកយើងអីផងក៏ថាបានដែរអាហ្នឹងណាអាហ្នឹងគឺអសិលធម៌គេប្រតិកម្មត្រូវឃើញបើមហាជនទៅប្រតិកម្មអារឿងចឹងត្រូវដល់លីអុយមែនទេបាទមហាជនប្រតិកម្មចឹងត្រូវប៉ុន្តែដូចជានៅកប៉ាល់ដោយថតរូបហ្នឹងអានេះជាទីកំសាន្តនេះថាបងប្អូនអានេះដល់មានអីខុសទេសិលធម៌ក៏អត់មានអីខុសសិលធម៌នោមមានអីពេលមានអាស្រ័យកាយណាឥឡូវទីហោតើបើគាត់នោមអានេះជាសបាយតើគាត់អត់មានស្រាតខោផងបើអ្នកថតស្រាតនៅក្នុង Facebook ស្រុកខ្មែរអត់នាំគ្នាទៅហៅទៅណែនោមវាបែរទៅជាអ្នកអញ្ចឹងវាទៅហៅទៅណែនោមវិញទៅរញ៉េះវាអត់ត្រូវហៅទៅណែនោមក៏ខុសដែរវារំលោភសិទ្ធិបុគ្គលចុះបងប្អូនយើងអាចនិយាយថាអេលោកគ្រូអានឹងគឺវាពាក់ព័ន្ធជាមួយនឹងអសិលធម៌បងប្អូនមនុស្សយើងគ្រប់គ្រងនិងមិនគ្រប់គ្រងចូលចិត្តនិងមិនចូលចិត្តគឺវាជារឿងបុគ្គលទេគ្មានដូចសំបីសូនតារាធ្វើការផ្សាយតនេះវាច្បាស់ជាមានអ្នកមិនចូលចិត្តស្ដាប់សូនតារាហើយមានអ្នកខមមិនជេរសូនតារាជារឿងធម្មតាមិនឲ្យតែយើងមិនចូលចិត្តនឹងត្រូវតែមានទុយណាបងប្អូននេះសុខខ្មែរដល់យូរយូរទៅវាជោវាផ្អល់តាមគ្នាណាអ្នកនោះមិនចូលចិត្តទៅជានាំគ្នាព្រួតដាក់ទោសឲ្យប៉ូលីសហ្នឹងក៏ទៅឈួតទៅទៀតទៅហៅគ្នាឲ្យទៅសុំទោសអត់ត្រូវទេអានឹងជាការរំលោភសិទ្ធិបុគ្គលធ្ងន់ធ្ងរឯប្រទេសកម្ពុជាយើងហ្នឹងណាដល់ទៅពេលយូរយូរទៅវាសាហាវជាងពីដើមទៀតក្នុងសិទ្ធិសេរីភាពរបស់មនុស្សយើងយូរយូរទៅយក Facebook កាត់សេចក្តីដល់អានេះអត់មើលតំណងដល់តែកន្លែងខ្លះដែលដូចរឿងនៃសពូនថាហ៊ុនសែនឲ្យលុយ6លានតែត្រូវស៊ើបអង្កេតអត់មានណាហ៊ានចែកចាយអត់មានណាហ៊ានប៉ាល់អញ្ចឹងបងប្អូនឃើញអារូបដែលមនុស្សនោមនៅដុំថ្មមួយដុំនៅកពតហ្នឹងឃើញមនុស្សចែកតគ្នាហើយសឹកតែ account ខ្មោចនិងគណៈបកប្រជាជនដឹងមូលហេតុអីទេអាហ្នឹងគេបន្លប់សភាពការបងប្អូនអារឿងព្រំដែនណាអារឿងរ៉ែអារឿងប្រេឈើដុតផ្ទះមនុស្សយុវជនអត់ការងារធ្វើគ្រូមានអំពើពុករលួយចាប់ចម្រិតអានេះវាយក្បាលមនុស្សឃាតកម្មរោមនុស្សឃើញអារបស់សង្គមប្រជាជនដាច់បាយកសិកម្មចាក់ស្រូវចោលចាក់ដំឡូងចោលចាក់ស្វាយចោលអត់មានក្បាលពួកអាណាយើងនិយាយចេះតែលៀនតែលៀនអាចតែចាំអត់មានក្បាលពួកអាណាដែលអួតនឹងទៅប្រតិកម្មអារឿងមានប្រជាដល់ជាតិដល់ប្រជាជនណាមែនទេប៉ុន្តែបែរទៅជាប្រតិកម្មអារឿងឥតប្រជាជារឿងសិល្បៈជារឿងបុគ្គលទៅបង្ខំឲ្យគ្នាចូលសំទុះខុសហើយធ្វើអីឲ្យវាស្គាល់នេះផងកុំបើតាមនេះពេលប៉ុន្តែអានេះជាចេតនារបស់គេគេធ្វើអញ្ចឹងមកដើម្បីចង់លើកកម្ពស់ចង់អួតអាដុំថ្មមួយដុំបងប្អូន
យួនវាលួចចូលនិសាទបើជួងតាមព័ត៌មានប្រមាណនៅកោះកុងលួនយួនវាលួចលួចចូលនិសាទនៅដែនសមុទ្រថ្មែរលយុគមិនដឹងជីកើបយកអាសេះសមុទ្រមែនតើនឹងអស់ប្រមាណពាន់ប្រមាណលានក្បាលទៅចេញអាសេះសមុទ្រថ្មនាំរៀបថ្វាយគុំហើយសេះសមុទ្រថ្មហ្នឹងបងប្អូនងល់បើហើយទៅនិយាយស្អីអាដុំថ្មហ្នឹងបើនេះប្រសងក៏សងទៅវាលម្អវាមិនអីទេប៉ុន្តែវាមិនមែនជាព្រះពុទ្ធទេណាដែលมันអាចទៅអង្គុយលើបានដែលมันអាចទៅថតនោមបានវាមានជាព្រះពុទ្ធទេណាវាមិនមែនទេមួយចាំបើខ្ញុំថាអ្នកខ្លះគេថាអេអានឹងសិលធម៌មនសិលធម៌សិលធម៌មនសិលធម៌ជាចំណោទចិត្តរបស់យើងហ្នឹងតើមិនមែនរាល់ថាឲ្យតែយើងមិនចូលចិត្តអ្នកហ្នឹងត្រូវតែមានទោសហ្នឹងណាមើលអ្នកមនុស្សដែលមិនចូលចិត្តហ៊ុនសែនមកកកោកនឹងមិនហ៊ុនសែនមិនមានទោសឥឡូវអ្នក fresh new បង្ហោះទៅចូលអានខមមិនតាមមានអ្នក J fresh new ប្រហែលអ្នកហាអញ្ចឹងមានន័យថា fresh new ត្រូវតែដោយសារតែ fresh new ហ្នឹងផងអត្តបទមួយមានគេជាច្រើនអា fresh new ហ្នឹងត្រូវទៅវោះកពស់ដែរចុះឈួតណាហ្នឹងណាយើងចូលចិត្តជារឿងរបស់យើងមិនចូលចិត្តជារឿងរបស់យើងទេតើមានន័យទៅប៉ះពាល់សង្គមវាមានន័យទៅប៉ះពាល់ណែនេះអីអាហ្នឹងណាគឺគេបង្កើតប្រកាសខ្ញុំឧទាហរណ៍តែរឿងនឹងមួយប៉ុន្តែគណៈបកប្រជាជនប្រតិកម្មរឿងត្រូវមួយអានឹងហៅរឿងគួរប្រតិកម្មត្រូវទោះបីជាវាមានលក្ខណៈជាប្រព័ន្ធក៏ដោយមើលនេះប្រតិកម្មសូនតារាមិនងាយទៅប្រតិកម្មរឿងអយុត្តិធម៌ហើយបានខ្ញុំទៅប្រតិកម្មរឿងអយុត្តិធម៌ពីព្រោះបងប្អូនណាខ្ញុំការពារយុត្តិធម៌មិនថាអ្នកនោះជាគ្រួសារខ្ញុំមិនថាអ្នកនោះគាំទ្រសូនតារាមិនថាអ្នកនោះចុងកៅអ្នកដែលខ្ញុំការពារនឹងជាមនុស្សរបស់គណៈបព្វជិជនជេរប្រចាំសូនតារាផងក៏មិនដឹងដែរប៉ុន្តែខ្ញុំអត់ខ្វល់ទេខ្ញុំការពារយុត្តិធម៌ព្រោះខ្ញុំមិនចង់ឲ្យមនុស្សស្លូតត្រង់ឬនរណាម្នាក់រងគ្រោះដោយសារមហារងគ្រោះដោយសារមហាជនផ្អើលតគ្នាឧទាហរណ៍ដូចជាបរិសុទ្ធម្នាក់គាត់ទៅថតរូបនឹងតែគាត់គ្មានទទួលគាត់ជនគាត់គ្មានទៅធ្វើឲ្យខូចខាតប្រយោជន៍ជាតិប៉ុន្តែដោយសារមនុស្សនឹងយូរយូរទៅវាប្រអល់តគ្នាទៅព្រួតគ្នាជេរទៅវាបណ្ដាលឲ្យវាខូចមនុស្សម្នាក់នឹងបាក់ទឹកចិត្តហ្នឹងបងរងអយុត្តិធម៌រហូតមានពេលខ្លះទៅហៅទៅចាប់គ្នាដាក់គុកដាក់ខ្នោះដាក់ច្រវាក់ទៅសុំទោសទៀតអាហ្នឹងវាខ្ញុំវាត្រូវឈឺចាប់ព្រោះមនុស្សខ្ញុំមនុស្សការពារយុត្តិធម៌ទេខ្ញុំអត់ខ្វល់ថាអ្នកនឹងជេរខ្ញុំមិនដែលខ្វល់ថាអ្នកនឹងជាស្អីទេគឺខ្ញុំការពារយុត្តិធម៌គឺយុត្តិធម៌សម្រាប់គណៈបព្វជិះខ្ញុំត្រូវការពារដែរអញ្ចឹងបើខ្ញុំមិនចង់ឲ្យមានជនរងគ្រោះដោយអយុត្តិធម៌អញ្ចឹងអ្វីដែលសន្តារាប្រតិកម្មរឿងណាមួយគឺមានប្រយោជន៍គឺខ្ញុំមិនចង់ឲ្យនរណាម្នាក់រងគ្រោះដោយអយុត្តិធម៌ដោយគ្រាន់តែអំពើធម្មតាអញ្ចឹងវាត្រូវតែជាប់គុកដែរអានឹងខ្ញុំទុកខ្ញុំជួយឲ្យមិនបានណាក៏ខ្ញុំគ្រាន់តែជួយឈឺឆ្អាលថាខ្ញុំមិនត្រូវឲ្យនរណាម្នាក់ខ្មែរគណៈបណ្ណាក៏ដោយរងគ្រោះដោយអយុត្តិធម៌ទេអានឹងជាគោលគំនិតរបស់សន្តារាអញ្ចឹងមកខ្ញុំទៅប្រតិកម្មរឿងនេះប៉ុន្តែចំណុចប្រតិកម្មមួយដែលគណៈបព្វជិជនប្រតិកម្មត្រូវរឿងអីប្រតិកម្មជាមួយនឹងលោកប្រធានសំរងស៊ីនិយាយរឿងប្រជិចហ្វូណនប្រតិកម្មត្រូវហើយបានគេយល់ថានិយាយតែលោកគូនិយាយចឹងទៅកាន់ជើងគណៈបព្វជិជនអត់ទេប្រតិកម្មត្រូវខ្ញុំមិនមែននិយាយថាប្រតិកម្មនឹងនៅកាន់ជើងទេប្រតិកម្មរឿងគួរប្រតិកម្មហេតុអីពីព្រោះបើគណៈបព្វប្រជាជនណរិនថតរូបចាំឡាលឹមគេយល់ថាប្រជិកនេះវាបំរើឲ្យវិស័យកសិកម្មសេដ្ឋកិច្ចដឹកជញ្ជូននិងការដាំដុះបាទនេះហាវាប្រតិកម្មរឿងជាតិធ្វើឲ្យប្រជិកនេះជារឿងរបស់ជាតិវាមានប្រវែងតាំងពីក្រុងភ្នំពេញដល់ក្រុងបុកសោមអានេះជាប្រទេសជាតិបងណាវាគឺជារឿងប្រទេសជាតិនៅនេះវាមិនរឿងបុគ្គលទោះបីតែរសំរងស៊ីក៏ត្រូវទៅដែរបុគ្គលត្រូវបើសំស៊ីទៅ
វាប្រឆាំងទៅនឹងផលប្រយោជន៍នេះដែលគណៈបកប្រជាជនគេធ្វើដើម្បីថាគណៈប្រជាជនគេគិតថាដើម្បីប្រយោជន៍ជាតិអញ្ចឹងមនុស្សនាំគ្នាទៅគណៈបកប្រជាជននាំគ្នាទៅប្រតិកម្មរឿងសំរងស៊ីនៃប្រឆាំងជាមួយនឹងប្រជាជនហ្វូណនមិនខុសទេអានឹងហៅប្រតិកម្មត្រូវប្រតិកម្មរឿងជាតិជាប្រតិកម្មរឿងគេថតរូបអានឹងប្រតិកម្មឈួតវាប្រតិកម្មរឿងដែលគេនៃគីស៊ីម៉ុនអានឹងប្រតិកម្មឈួតមែនទេវាមិនមែនជារឿងដែលគួរប្រតិកម្មទេនេះប៉ុន្តែតើតែខ្ញុំចង់និយាយថារឿងប្រតិកម្មត្រូវប្រតិកម្មត្រូវមិនត្រូវទេទោះបីជាវាមានរកកៅថារៀបជាប្រព័ន្ធក៏ដោយបងប្អូនអានឹងគណៈបុគ្គលគេបំរើផលប្រយោជន៍របស់គេតែគេគិតថាអាប្រេកហ្វូណននឹងវាបំរើឲ្យប្រយោជន៍សេដ្ឋកិច្ចជាតិកសិកម្មការដឹកជញ្ជូនណេះផ្គត់ផ្គង់ទឹកហើយគណៈបកប្រជាជនរដ្ឋាភិបាលត្រៀមជីកស្ដារឬក៏បង្កើតបលាយបង្កើតអីច្រើនដតីទៀតអានេះជាទស្សនវិស័យគេបំរើជាតិអានេះគេហៅថាបំរើជាតិព្រែកបំរើជាតិស្ទឹងបំរើជាតិនៅបឹងបំរើជាតិទន្លេបំរើជាតិរបស់ដែលបង្កើតមិនមែនជាកម្មសិទ្ធិឯកជនណាប៉ុន្តែអានេះប្រតិកម្មរឿងជាតិត្រូវអញ្ចឹងបានជានៅលើរដ្ឋសភានៅក្នុងប្រទេសណាក៏ដោយបើកាលណាគេ debate គ្នា debate នេះគេហៅគេជជែកដេញដោលគ្នាណាលៀងបរិយគឺគេជជែកដេញដោលរឿងជាតិអត់រឿងបុគ្គលទេឬបុគ្គលទេអានោះខ្ញុំនិយាយរឿងប្រតិកម្មប៉ុន្តែជាមានបងប្អូនយើងមួយចំនួនគាត់ថាលោកគ្រូនិយាយយូរហើយបើពីអាទិត្យ3អាទិត្យមុនហើយគ្រប់ត្រោប្រជិកហ្វូណនលោកគ្រូនិយាយរហូតពី3ថ្ងៃមករំលឹករហូតដល់ប្រហែលជា2ថ្ងៃមុនម្សិលមិញថ្ងៃពុទ្ធថ្ងៃនេះថ្ងៃសុក្រលោកគ្រូនៅតែប្រកាសថាគ្រប់ត្រោប្រជិកហ្វូណនហើយខ្ញុំគ្រប់និយាយតែចេះខ្ញុំថាខ្ញុំនិយាយកាត់មុនណាខ្ញុំថាទុកជាលោកប្រធានសំរស៊ីគាត់យល់យ៉ាងណានេះជារឿងរបស់គាត់ទេនេះប៉ុន្តែខ្ញុំសូនតារាគ្រប់ត្រួតប្រជិកហ្វូណននេះដោយឈរលើហេតុផល1សំរស៊ីគាត់មិនគ្រប់ត្រួតប្រជិកហ្វូណនដោយឈរលើហេតុផល1គឺមនុស្សសឹកតែឈរលើហេតុផលទេប៉ុន្តែមានបងប្អូនយើងក៏ថាចេះគាត់ថាក្រោយពីលោកគ្រូថាអញ្ចឹងស្រាប់តែស្អែកឡើងម្សិលមិញហ្នឹងលោកប្រធានសំស៊ីចេញអត្ថបទមួយប្រឆាំងទៅនឹងប្រជិកហ្វូណនគឺផ្ទុយពីសោនតារាតើលោកគ្រូយល់យ៉ាងដូចម្ដេចដែរណែអានេះដែលរឿងត្រូវជជែកទៅនេះពីនោះណាខ្ញុំក៏ឆ្លើយទៅគាត់វិញថាសំរងស៊ីហើយខ្ញុំអត់គិតខុសគ្នាទេគ្រាន់តែមើលឃើញខុសគ្នាតែប៉ុណ្ណោះមើលឃើញខុសគ្នាហើយអីសំរងស៊ីសោនតារាគឺមើលឃើញរូបភាពសេដ្ឋកិច្ចកសិកម្មដឹកជញ្ជូនឬក៏ឆ្លើយតបទៅនឹងតម្រូវការបំរែបំរួលអាកាសធាតុកម្ពុជាត្រូវមានច្រើនជាងនឹងត្រូវមានប្រែកត្រូវស្ដាររៀបចំស្ដារស្ដារបឹងចាប់ពីថ្ងៃនេះតទៅត្រូវឈប់លុបបឹងឈប់ដាក់ទណ្ឌកម្មអ្នកណាក៏ដោយដែលទៅរូបបំពេញយកនៃបលាយរដ្ឋបំពេញយកប្រែកស្ទឹងទលេរដ្ឋទោះជាតណៈបណ្ណាក៏ដោយចាត់វិធានការខ្ញុំគ្រប់គ្រងមែនទេត្រូវស្ដារពួកពិភពលោក
ចាប់ផ្ដើមបំប្រែប្រួលកាសធាតុគឺគេដាំដើមឈើនិងពង្រីកប្រព័ន្ធទិរិសាដើម្បីទប់ទល់ជាមួយនឹងបរិយាកាសប្រែប្រួលមិនអាចកម្ពុជាមិនអាចខ្វះទឹកបានទេមិនអាចកណាអត់ទឹកមិនអាចមានដើមឈើបានទេវាអត់មានប្រព័ន្ធស្រូបកម្ពុជាដឹកថាប្រទេសយើងត្រូវតែកែប្រែស្ដារឡើងវិញដើម្បីទប់ទល់កម្ដៅហើយបើសិនជាប្រទេសនឹងវារហូតឋានមានប្រេឈើតែខេតមួយខេតនឹងវាក្តៅជុំវិញនឹងក៏បាត់ត្រជាក់ដែរវាតើតែខេតប្រទេសមួយទាំងមូលនឹងវាដូចវៀតណាមដូចនៅម៉ាឡេស៊ីឃើញទេទោះជាក្តៅក៏ដោយកម្ដៅនៅ40នៅក្នុងខ្យល់មែនប៉ុន្តែនៅតំបន់ដែលមានដើមឈើកម្ដៅវានៅសល់ត្រឹម37 38ឃើញទេពីវាថយទេនឹងនេះអានឹងនេះវាជួយអញ្ចឹងទេប៉ុន្តែខ្ញុំចង់និយាយថាតើការមើលឃើញខុសគ្នាយ៉ាងដូចម្ដេចខ្ញុំមើលឃើញកម្រិតសេដ្ឋកិច្ចកសិកម្មម្នេះនឹងបំរែបំរួលអាកាសធាតុផ្លូវទឹកខ្ញុំគ្រប់គ្រង 100% នៅក្នុងផលប្រយោជន៍ហ្នឹងសំរងស៊ីគាត់មើលឆ្ងាយគាត់មើលទៅលើប្រេកជីកនោះមិនមែនជីកទៅថ្មែទេបើជីកទៅថ្មែសំរងស៊ីអត់សង្ស័យទេគឺជីកដោយចិនលុយចិនហើយចិនដាក់ជីកសុខស្អាតអញ្ចឹងគាត់បារម្ភថាបើសិនជាប្រេកនឹងប្រើសម្រាប់មូលដ្ឋានដឹកជញ្ជូនសម្ភារៈសឹករបស់ចិនដើម្បីវាទីនៅតំបន់អាស៊ីគឺគាត់ការពារប្រទេសកម្ពុជាកុំឲ្យមានសង្គ្រាមទេតើប្រុសក្រែងហ៊ុនសែនហ្នឹងប្រឆាំងមួយសង្គ្រាមបើហ៊ុនសែនប្រឆាំងជាមួយសង្គ្រាមហ៊ុនសែនមិនត្រូវនាំភ្លើងសង្គ្រាមទេហើយណាបងប្អូនចាំឲ្យច្បាស់យួនវាខ្លាចចិនណាស់យួនវាខ្លាចចិនបើមានចិនមែនទេវាទីមកដល់ទឹកដីខ្មែរដាច់ខាតយួនវាត្រូវតែវាយហើយអត់មានទេពីនឹងហើយបង្កសង្គ្រាមហើយយួនវាយបងប្អូនណាអ្នកណាគេស្អប់ចិនអ្នកណាជាគូសត្រូវរបស់ចិននេះអាមេរិកអាមេរិកជួយយួនហើយសំរងស៊ីគាត់និយាយគាត់មានទស្សនៈវិស័យវែងឆ្ងាយយើងក៏មើលទៅលើគណៈបកប្រជាជនបង្អើលយើងមើលទៅលើខ្លឹមសារមើលទៅលើខ្លឹមសារចេះសំរងស៊ីគាត់មានប្រឆាំងជាមួយនឹងនេះតាមខ្ញុំយល់គាត់ប្រឆាំងទេបើគាត់មើលឃើញត្រឹមតែកម្រិតកសិកម្មបំរើឲ្យផលប្រយោជន៍សេដ្ឋកិច្ចបំរើឲ្យផលប្រយោជន៍ដឹកជញ្ជូនក៏មានប្រឆាំងអីទេព្រោះអានឹងវាជារឿងរបស់ប្រទេសជាតិតែប៉ុន្តែអ្វីដែលគាត់បារម្ភអញ្ចឹងបើរដ្ឋាភិបាលនឹងមិនមែនអញ្ចឹងទេបង្ហាញថាសំរងស៊ីនឹងនិយាយខុសទៅថោទោសអីគាត់ទៅចោទអីគាត់បង្ហាញទៅថានេះទៅប្រជាជនអ្នកវិនិច្ឆ័យដែរថាសំរងស៊ីនឹងខុសគេលែងគ្រប់គ្រងអើហើយគេនេះហើយវាមានឯកបាក់រៀបចំការបោះឆ្នោតទៅក៏រួមមកសម្លេងឆ្នោតរត់បានទេប៉ុន្តែទស្សនៈផ្សេងខុសគ្នាចេះបងប្អូនណាអញ្ចឹងបានជាខ្ញុំនៅរក្សាចំហអត់មានកែប្រែខ្ញុំអត់មានកែប្រែដើម្បីឆ្លើយតបទៅនឹងកសិកម្មមនុស្សសេដ្ឋកិច្ចការដឹកជញ្ជូនបំរែបំរួលអាកាសធាតុខ្ញុំគ្រប់គ្រងឲ្យមានការជីកប្រែកនៅក្នុងប្រទេសកម្ពុជាជាច្រើននិងគ្រប់គ្រងឲ្យមានការស្ដារឡើងវិញនៅប្រព័ន្ធធារាសាស្ត្រជាច្រើនដែលយើងកំពុងតែខ្វះខាតព្រមទាំងការដាំដើមឈើឡើងវិញនេះនៅតំបន់ដែលបាក់បង់ជាជំរកដើម្បីនេះបរិយាកាសកម្ពុជាយើងធ្លាប់តែជាមានដើមឈើ 73% ទៅមានការបដិញ្ញាចិត្តថាយកឲ្យបាន 73 ទៅ 80 វិញវិញនៅប្រទេសវៀតណាមអានឹងខ្ញុំគ្រប់គ្រងហើយខ្ញុំនៅតែរក្សាជំហរដកដែលសច្ចៈលោកីខ្ញុំសូមត្រាមមានបដូតាទេដើម្បីផលប្រយោជន៍កសិកម្មដើម្បីផលប្រយោជន៍សេដ្ឋកិច្ចដើម្បីផលប្រយោជន៍នេះបំរែបំរួលអាកាសធាតុនិងផលប្រយោជន៍នៃការដឹកជញ្ជូនខ្ញុំគ្រប់គ្រងការជីកប្រេងនៅក្នុងប្រទេសកម្ពុជាខ្ញុំថាអញ្ចឹងប៉ុន្តែលោកប្រធានសំស៊ីគឺគាត់មើលឃើញជ្រៅ
ហេតុអីបានថាចេះឥឡូវខ្ញុំមើលថាសំស៊ីមើលឃើញជ្រៅខ្ញុំឃើញអ្នកណាដែលបញ្ជាក់ផុសតាំងថាសំស៊ីមើលឃើញជ្រៅវិញបងប្អូនស្ដាប់សូនតារាមនុស្សស្ដាប់សូនតារាហើយណាគឺ logic គឺត្រឡប់ទៅមើលវិញប្រៀបកលព្រឹកកលគាត់បញ្ជាក់ថាសំរងស៊ីនិយាយត្រូវហ៎ឫសាយគាត់បង្ហោះរូបមកសន្លឹកដែលចាប់ដើមជីកព្រែកទេណាបើសិនជាមិនមែនរូបព្រៀបកលទេដូចមិនមែននៅស្រុកខ្មែរហ្នឹងនៅស្រុកចិនអក្សរជុំវិញហ្នឹងគឺចិនទាំងអស់បងប្អូនរូបថតមួយសន្លឹករបស់ព្រៀបកលបើអាមេរិកឃើញណាបើយួនវាឃើញណាគឺគេដាក់ការសង្ស័យទាំងអស់ស្រុកខ្មែរទោះបីជាដាក់អក្សរចិនក៏ដោយក៏ត្រូវតែមានអក្សរខ្មែរនៅពីលើបងប្អូនក្បត់ជាតិនៅស្រុកបារាំងនៅស្រុកថៃបងប្អូនព្រោះសញ្ញាគឺវាត្រូវតែមានសញ្ញាហាមចូលហាមចតបើដាក់អក្សរចិនចុះខ្មែរណាវាទៅមើលអក្សរចិនដាច់ខ្មែរណាត្រៀមចិនទាំងអស់បងប្អូនរូបព្រៀបកុលមកសន្លឹកណាបងប្អូនណាបើសិនជាគាត់ជារដ្ឋមន្ត្រីអើគាត់រដ្ឋមន្ត្រីអានេះណាទៅសាក់គាត់មនុស្សក៏ពេកកពកដល់ហ៊ុនសែនដាក់ចម្លងលេងហ៎បើសិនបើគាត់ជាមនុស្សផ្លូវការណាគាត់ជាមនុស្សផ្លូវការនៅក្នុងតំបន់កំពុងតែមានការប្រទីនប្រទុំរូបថតរបស់ព្រៀបកុលមកសន្លឹកដែលមានអក្សរចិននៅពីក្រោយបងប្អូនទៅវាយខ្ញុំនិយាយយ៉ាងឲ្យទៅវាយចូលរូបព្រៀបដែលមានអក្សរចិនសុទ្ធបងប្អូននៅពីក្រោយដែលជាការជិតជ្រែកណាគឺគេចូលអាសន្លឹកនឹងដាក់ជាគេហៅថាជាឯកសារយោងសម្រាប់តតតាំងថ្ងៃអនាគតគេភ័យបារម្ភថាអានឹងអាចជាចិនណាបងប្អូនអាចជាចិនពីព្រោះនៅក្នុងស្រុកខ្មែរវាមិនអាចមានអក្សរចិនសុទ្ធទៅក៏ហោមពេញទាំងអស់បងប្អូនអក្សរចិនសុទ្ធក៏ហោមពេញទាំងអស់មើលទៅវាហាក់បីដូចជាវាមិនមែននៅក្នុងប្រទេសខ្មែរហើយមានន័យថាខ្មែរយើងអត់បាត់បង់ប្រទេសវាធ្លាក់ចូលអាណានិគមមកមនុស្សវាសេះឲ្យមើលប្រជាជនមិនដឹងថាអក្សរវាសេះថាម៉េចអញ្ចឹងណាបងប្អូនណាមនុស្សដែលបញ្ជាក់ថាការព្រួយបារម្ភខ្ញុំមកថាសំរងស៊ីគាត់នេះទេព្រោះខ្ញុំគ្រប់គ្រងដើម្បីប្រយោជន៍ជាតិណាប្រទេសសំរងស៊ីគាត់ធ្វើដើម្បីប្រយោជន៍ជាតិដែរគឺគាត់ការពារកុំឲ្យមានគ្រោះថ្នាក់សង្គ្រាមតំបន់តែប៉ុណ្ណឹងគាត់ល្អសំរងស៊ីល្អមែនទេគាត់មើលឃើញមួយជ្រុងនៅក្នុងនយោបាយត្រូវមើលឃើញគ្រប់ជ្រុងនៃតៃសក្តីអញ្ចឹងនេះយើងមើលឃើញជ្រុងនេះសំរងស៊ីមើលឃើញជ្រុងនោះហ៊ុនសែនមើលឃើញជ្រុងនោះយើងបោកចូលគ្នាទៅសំខាន់លទ្ធផលតែអត់មានទៅទៅកោតទោសគ្នាអីទេបើអត់ទេគឺអត់ទៅមានអីមែនទេបើសិនជានឹងអត់ទេប៉ុន្តែណាអ្នកដែលបង្ហាញរូបថតមួយសន្លឹកដែលនាំឲ្យអន្តរជាតិបើសិនជាព្រៀបកុលគាត់ផ្លូវការណាបងប្អូនទៅមើលរូបគាត់បើមិនជឿរូបព្រៀបកុលមកសន្លឹកហ្នឹងគ្រប់គ្រាន់ហើយដែលនាំឲ្យអន្តរជាតិសង្ស័យធ្ងន់ព្រោះនៅក្រៅខ្នងគាត់គឺអក្សរចិនសុទ្ធបើសិនជាប្រជិកនេះជាប្រជិកធម្មតារបស់ខ្មែរហេតុអីបានសិតតែបដាចិនលក្ខណៈដូចជាលក្ខណៈយុទ្ធសាស្ត្រប្រីចមិត្តដោយសារតែពីវេលាមានកំណត់ខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់តែត្រឹមតែចប់អរគុណប្រីចមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់ Share វីដេអូនេះទៅកាន់ប្រីចមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនបញ្ញាផ្លែស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដល់មែនទែនស្ដាប់ហ៊ុនសែនកើតរោគចិត្តទូរទស្សន៍សូនតារាស្រាច់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតយើងជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃក្រោយតាមពេលវេលានឹងម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តី